បាទសូមគ្រប់អញ្ជើញសមាជិកសមាជិកានៅអង្គពិធីទាំងអស់សូមមេត្តាអញ្ជើញក្រោកឈរឡើងបាទដើម្បីបន្លឺឡើងនៅស្នូលទះដៃឲ្យបានកោរំពងទាំងអស់គ្នារហូតដល់បាទសម្ដេចលោកជំទាវព្រមទាំងព្រឹទ្ធភូអមដំណើរអញ្ជើញឡើងលើវេទិកាកិត្តិយសបាទបាទសូមបន្លឺឡើងនៅស្នូលទះដៃឲ្យបានកោរំពងទាំងអស់គ្នាចប់រហូតបាទទាំងអស់គ្នាបាទសូមបន្តទេស្នងទេដែរឲ្យបានកងរពងទាំងអស់គ្នានៅថ្ងៃនេះដោយមានវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចនិងលោកជំទាវបានអញ្ជើញចិត្តទៅប្តីដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបាទសម្ដេចសម្ណាលជាមួយនឹងនាយវត្តជនជាមន្ត្រីរាជការសិវិលសមាគមអតីតយុតិជនក្រុងបាត់ដំបងនិងមន្ត្រីនគរបាលជូននាយវត្តនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបាននៅក្នុងឱកាសនេះគាត់ចាប់សំណែសំណាលតាមផ្លូវមិនចឹងងាយI'm
ខ្ញុំបាទសូមការអនុញ្ញាតពីសម្តេចនិងសមាជិកសមាជិកអង្គពិធីទាំងមូលដើម្បីចាប់ផ្ដើមដំណើរការកម្មវិធីជាបឋមខ្ញុំបាទសូមគោរពសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអ្នកតំណាងរាស្ត្រមណ្ឌលបាត់ដំបងនិងលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមលោកជំទាវប្រតិភូអមដំណើរសម្តេចជាទីគោរពសូមគោរពសមាជិកសមាជិកានៅអង្គពិធីទាំងមូលជាទីគោរពក្នុងឱកាសដ៏ថ្លៃថ្លានៃពិធីសំណេះសំណាលជាមួយនឹងនិវត្តជនជាមន្ត្រីរាជការស៊ីវិលសមាជិកសមាគមអតីតយុតិជនជាជនពិការនិងមន្ត្រីនគរបាលចូលនិវត្តនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនាថ្ងៃនេះមានកិត្តិយសដ៏ឧត្តមឧត្តមបានការអញ្ជើញជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់សម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវបានអញ្ជើញជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់សូមអបអរសាទរអញ្ជើញជាកិត្តិយសដ៏ថ្លៃថ្លាអ្នកអាកាននេះមានវត្តមានឯកឧត្តមជាសមាជិកព្រឹទ្ធសភាឯកឧត្តមអ្នកតំណាងរាស្ត្រមណ្ឌលបាត់ដំបងឯកឧត្តមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃឯកឧត្តមប្រធានអនុប្រធានក្រុមការងារចុះជួយក្រុងស្រុកឯកឧត្តមលោកជំទាវប្រធានអនុប្រធានសមាជិកក្រុមប្រឹក្សាខេត្តឯកឧត្តមលោកជំទាវអភិបាលរងអភិបាលនិងអភិបាលរងនៃគណៈអភិបាលខេត្តព្រមទាំងទីប្រឹក្សារាជរដ្ឋាភិបាលឯកឧត្តមឧត្តមសេនីយ៍មេវិជ្ជាការមេវិជ្ជាការរងកងកម្លាំងប្រដាប់គ្រប់អង្គភាពលោកលោកស្រីមន្ត្រីរាជការនៅមុខនាយកានិងសមាជិកបានអញ្ជើញចូលរួមសរុប 2,716 នាក់សូមអបអរសាទរចិច្ចកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីនេះខ្ញុំបាទសូមអនុញ្ញាតគ្រប់អញ្ជើញសម្ដេចនិងសមាជិកសមាជិកានៅអង្គពិធីទាំងមូលសូមមេត្តាអញ្ជើញក្រោកឈរឡើងដើម្បីប្រុងប្រៀបគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាប្រុងប្រៀបគោរពទង់ជាតិគោរពគ្រប់ថ្លែងអរគុណសូមសម្រួលអិរិយាបថជាកិត្តិយសដល់ថ្លៃថ្លានៃឱកាសនេះខ្ញុំបាទសូមអនុញ្ញាតគ្រប់អញ្ជើញឯកឧត្តមណាំទុំសមាជិកព្រឹទ្ធសភានិងជាប្រធានក្រុមចលនានិវត្តជននិងអតីតយុទ្ធជនខេត្តសូមគ្រប់អញ្ជើញថ្លែងនៅសន្ទរកថាស្វាគមន៍និងរបាយការណ៍សូមគ្រប់អញ្ជើញThank you.
សូមគោរពសម្ដេចកាឡាហោមសោះខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាប្រធានក្រុមការងារគណៈបកប្រជាជនចុះគួយខេត្តបាត់ដំបងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់ឯកឧត្តមលោកជំទាវសមាជិកសមាជិការដ្ឋសភាជាទីគោរពឯកឧត្តមលោកជំទាវក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តឯកឧត្តមលោកជំទាវប្រធានក្រុមការងារចុះជួយខេត្តក្រុងស្រុកឯកឧត្តមមេបញ្ជាការយុទ្ធភូមិភាគទី5ឯកឧត្តមស្នងការនគរបាលខេត្តឯកឧត្តមមេបញ្ជាការកងរាជអាវុធហត្ថឯកឧត្តមមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តលោកបរិញ្ញាប្រធានតុលាការប្រធានមន្ទីរអង្គភាពនានានៅក្នុងខេត្តជាទីគោរពឯកឧត្តមលោកជំទាវលោកលោកស្រីនិងបងប្អូននិវត្តជនអតីតយុទ្ធជនទាំងអស់ជាទីគោរពនិងជាទីមេត្រីថ្ងៃនេះជាទិវាដ៏មហោឡារឹកអធិកអធមនិងជាកិត្តិយសដ៏ឧត្តុង្គឧត្តមបំផុតប្រកបដោយក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលខេត្តបាត់ដំបងបានប្រារព្ធពិធីសំណេះសំណាលជាមួយនឹងមន្ត្រីរាជការស៊ីវិលអតីតយុទ្ធជនស្ថិតក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចកាឡាហោមសខេងនិងលោកជំទាវអនុប្រធានគណៈបកប្រជាជនកម្ពុជាប្រធានក្រុមការងារចុះជួយខេត្តបាត់ដំបងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានសមាគមអតីតយុទ្ធជនកម្ពុជាក្នុងនាមក្រុមការងារចលនាអតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនខេត្តបាត់ដំបងខ្ញុំសូមសម្ដែងកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅជាទីបំផុតចំពោះវត្តមានដ៏ថ្លៃថ្លារបស់សម្ដេចកាឡាហោមដែលលោកតែងតែចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយនិវត្តជនអតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនដែលសម្ដេចតែងតែយកចិត្តទុកដាក់អំពីសុខទុក្ខចំពោះបងប្អូនជារៀងរហូតមកសូមប្រសិទ្ធិពរបវរមហាប្រសើរជូនសម្ដេចកាឡាហោមនិងលោកជំទាវឯកឧត្តមលោកលោកស្រីគណៈប្រតិភូអមដំណើរសូមទទួលបានសុខភាពបរិបូរណ៍កម្លាំងខ្លាំងក្លាបញ្ញាឆ្លៀសវៃនិងជោគជ័យគ្រប់បេសកកម្មបម្រើមាតុភូមិវត្តមានសម្ដេចកាឡាហោមនិងលោកជំទាវព្រមទាំងគណៈប្រតិភូអមដំណើរពិតជាបាននាំមកនូវភាពកក់ក្ដៅនិងកិត្តិយសដ៏ដងដំដែលជាការលើកទឹកចិត្តបងប្អូននិវត្តជននិងអតីតយុទ្ធជនក្នុងខេត្តបាត់ដំបងជាពិសេសក្នុងក្រុងបាត់ដំបងដែលបញ្ជាក់ឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់រាជរដ្ឋាភិបាលអ្នកតំណាងរាស្ត្រនិងក្រុមការងារចុះជួយខេត្តបាត់ដំបងលើជីវភាពរស់នៅរបស់និវត្តជននិងអតីតយុទ្ធជនបន្ទាប់ពីបានចូលនិវត្តន៍សម្ដេចនឹងអង្គពិធីទាំងមូលជាទីគោរពរាជរដ្ឋាភិបាល
ដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាជាប្រមុខដឹកនាំបានបន្តដឹកនាំប្រទេសប្រកបដោយសុខសន្តិភាពស្ថិតស្ថិរភាពនយោបាយធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យធ្វើឲ្យបងប្អូននិវត្តជនអតីតយុទ្ធជនពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានជីវភាពល្អប្រសើរឡើងដូចនេះសម្តេចក្លាហោមសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាប្រធានក្រុមការងារគណៈបកប្រជាជនខេត្តបាត់ដំបងចុះជួយខេត្តបាត់ដំបងឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានសមាគមអតីតយុទ្ធជនព្រមទាំងថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធមានវត្តមានចំពោះមុខបងប្អូននិវត្តជននិងអតីតយុទ្ធជននៅទីនេះស្រាប់ឆ្លៀតក្នុងឱកាសដ៏ថ្លៃថ្លាខ្ញុំសូមអនុញ្ញាតរាយការជូនសម្ដេចនិងអង្គពិធីទាំងមូលមេត្តាជ្រាបអំពីស្ថានភាពនិវត្តជនជនបាត់បង់សម្បត្តិវិជាជីវៈជាអតីតមន្ត្រីរាជការស៊ីវិលនិងជាអតីតយុទ្ធជនបានទទួលប្រាក់សោធននិវត្តនិងសោធនបាត់បង់សម្បត្តិវិជាជីវៈពីគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បត្តិខេត្តបាត់ដំបងរហូតដល់បច្ចុប្បន្ននេះមានចំនួននិវត្តជនសរុប3320នាក់ប្រពន្ធមានចំនួន1959នាក់ក្នុងនោះ580នាក់ក្នុងនោះកូនមានចំនួន580នាក់ជនបាត់បង់សម្បត្តិវិជាជីវៈចំនួន105នាក់ប្រពន្ធមាន43នាក់កូនមាន1នាក់បន្ទុកសពនិវត្តជនប្រពន្ធចំនួន215នាក់កូនកំព្រាមន្ត្រីរាជការស៊ីវិលចំនួន20នាក់បានបេឡាសន្តិសុខសង្គមបសសសម្រាប់ផ្ដល់ជូននិវត្តជនមានសរុប3439បានចំនួនអតីតយុទ្ធជនទូទាំងខេត្តមានចំនួន11760នាក់ក្នុងនោះបន្ទុកកូនក្នុងបន្ទុកសរុប17989នាក់ក្នុងឆ្នាំ2019នេះរាជរដ្ឋាភិបាលបានតម្លើងប្រាក់សោធនជនបាត់បង់ការងារយោងតាមអនុក្រឹត្យលេខ48អនុក្របកចុះថ្ងៃទី19ខែមីនាឆ្នាំ2019ស្ដីពីបន្ថែមរបបសន្តិសុខសង្គមសម្រាប់អតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2019តទៅ1ប្រាក់សោធនទាបជាង530ពាន់រៀលត្រូវបន្ថែមដល់560ពាន់រៀលប្រាក់សោធនមានចន្លោះពី530ពាន់រៀលដល់ត្រឹម800ពាន់រៀលត្រូវបន្ថែម30ពាន់រៀលបន្ថែមទៀតប្រាក់សោធនមានចន្លោះ
ពី800,000រៀលដល់ត្រឹម810,000រៀលត្រូវបន្ថែមឲ្យដល់830,000រៀលប្រាក់សោធនចាប់ពី810,000រៀលឡើងទៅត្រូវបន្ថែម20,000រៀលទន្ទឹមនឹងនេះជារៀងរាល់ឆ្នាំរាជរដ្ឋាភិបាលក៏បានផ្ដល់ប្រាក់ឧបត្ថម្ភក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរចំនួន50,000រៀលទៀតផងចំពោះការផ្ដល់ប្រាក់សោធននិវត្តន៍និងប្រាក់សោធនបាត់បង់សម្បត្តិវិជ្ជាជីវៈមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនត្រូវបានបើកក្នុងមួយខែ2លើកគឺសប្តាហ៍ទី2និងបំណាច់ខែនីមួយៗតាមប្រព័ន្ធធនាគារអនុវត្តតាមប្រសាសន៍ដឹកនាំដ៏ពង់ពោះរបស់សម្តេចកាឡាហោមខេត្តបានចាត់តាំងប្រតិភូចំនួន3ក្រុមចុះជួបសំណេះសំណាលជាមួយនិវត្តជនគ្រួសារសពនិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈនៅស្រុក13គឺក្រុមទី1ដឹកនាំដោយឯកឧត្តមច័ន្ទសុផលមានសមាជិកចំនួន7រូបចុះចំនួន4ស្រុក ក្រុមទី2ដឹកនាំដោយខ្ញុំបាទមានសមាជិកចំនួន9រូបចុះ5ស្រុកប្រតិភូក្រុមទី3ដឹកនាំដោយឯកឧត្តមអ៊ុយរីមានសមាជិកចំនួន8រូបចុះចំនួន4ស្រុកដែលមានបងប្អូននិវត្តជនគ្រួសារសពនិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈសរុប1862នាក់ក្នុងនោះមាននិវត្តជន1709នាក់គ្រួសារសពចំនួន122នាក់និងជនបាត់បង់សម្បត្តិវិជ្ជាជីវៈ31នាក់មកដល់ពេលនេះបងប្អូននិវត្តជននិងអតីតយុទ្ធជនចំនួន1862នាក់បានទទួលប្រាក់ឧបត្ថម្ភរបស់សម្ដេចរួចហើយអស់ថវិកា93,100,000រៀលនៅបន្តចែកអតីតយុទ្ធជនចំនួន9ស្រុកបន្តទៀតឲ្យរួចមុនចូលឆ្នាំខ្មែរសម្រាប់ថ្ងៃនេះឆ្លៀតឱកាសដ៏មមាញឹកក្នុងការបំពេញបេសកកម្មរបស់សម្ដេចនិងលោកជំទាវសម្ដេចកាឡាហោមបង្កឱកាសជួបសួរសុខទុក្ខសំណេះសំណាលនិងផ្ដល់ថវិកាជូននិវត្តជននៅក្នុងក្រុងបាត់ដំបងចំនួន1790នាក់អតីតយុទ្ធជនពិការ100នាក់និងនិវត្តជនអតីតនគរបាលចំនួន826នាក់ក្នុងឱកាសសំណេះសំណាលបងប្អូននិវត្តជននិងអតីតយុទ្ធជនបានសម្ដែងទឹកចិត្តសប្បាយរីករាយត្រេកអរនិងរំភើបយ៉ាងក្រៃលែងដោយបានឃើញនូវការយកចិត្តដាក់របស់រាជរដ្ឋាភិបាលកម្ពុជាមកលើខ្លួនតាមរយៈសកម្មភាពរបស់ក្រុមការងារដោយទទួលបានការគាំទ្រនិងជំនឿទុកចិត្តពីសំណាក់បងប្អូនប្រជាពលរដ្ឋកាន់តែច្រើនគ្រប់មូលដ្ឋានលេចធ្លោគឺសកម្មភាពរបស់សមាគមអតីតយុទ្ធជនកម្ពុជាខេត្តបាត់ដំបងដែលមានឯកឧត្តមសេនីយ៍តូអុកខ្នួច
ាប្រធានសមាគមឯកដំអដំសនីតោអុចសុខុនឯកដំអដំសនីត្រីមាសវណ្ណជាអនុប្រធានសមាគមនិងលោកប្រធានមន្ទីរសង្គមកិច្ចប្រធានប្រចាំលោកប្រធានមន្ទីរសង្គមកិច្ចជាប្រធានប្រចាំការដែលមានសកម្មភាពយកចិត្តទុកដាក់ថែមបំពន់មើលសុខទុក្ខជួយឧបត្ថម្ភជ្រោមជ្រែងជាប្រចាំគ្រប់ពេលវេលាដល់បងប្អូនអតីតយុទ្ធជនតាមអនុសាសន៍ទាំង14ចំណុចរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានសមាគមតាមរយៈការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចកាឡាហោមនិងថ្នាក់ដឹកនាំសមាគមទន្ទឹមនឹងនេះប្រជាពលរដ្ឋនៅមានកង្វល់ខ្លះខ្លះអំពីសន្តិសុខសុវត្ថិភាពបញ្ហាគ្រឿងញៀននៅក្នុងមូលដ្ឋានបញ្ហាព្រួយបារម្ភពីបញ្ហាគ្រោះរាំងស្ងួតខ្វះទឹកសម្រាប់ស្រោចស្រពដំណាំកសិកម្មនិងប្រព័ន្ធទឹកស្អាតក្នុងនោះបងប្អូនមានសំណូមពរសូមឲ្យផ្ដល់អតិភិបជូនកូនចៅរបស់ពួកគាត់ដែលបានរៀនចប់មានសមត្ថភាពគួរបានចូលបម្រើក្នុងកងទ័ពក្នុងនគរបាលឬមន្ត្រីរាជការស៊ីវិលដោយអនុគ្រោះជាថ្មីម្ដងទៀតក្នុងនាមក្រុមការងារនិវត្តជននិងអតីតយុទ្ធជនខ្ញុំសូមសម្ដែងមនោសញ្ចេតនាគោរពដឹងគុណប្រកបដោយកតញ្ញុតាដ៏ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចកាឡាហោមអនុប្រធានគណៈបកប្រជាជនកម្ពុជាប្រធានក្រុមការងារជួយខេត្តបាត់ដំបងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានសមាគមអតីតយុទ្ធជនកម្ពុជាដែលជានិច្ចកាលសម្ដេចតែងយកចិត្តទុកដាក់ខ្ពស់ជួយឧបត្ថម្ភគាំទ្រទាំងសម្ភារៈនិងថវិកាព្រមទាំងបានជួយសម្រួលការលំបាករបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងកន្លងមកជាទីបញ្ចប់ខ្ញុំបាទសូមគោរពជូនពរសម្ដេចកាឡាហោមនិងលោកជំទាវក្រុមគ្រួសារសូមទទួលបាននូវសុខភាពល្អបរិបូរណ៍បញ្ញាញាណភ្លឺថ្លាអាយុយឺនយូរនិងទទួលបានជ័យជំនះក្នុងបេសកកម្មបម្រើមាតុភូមិជូនពរឯកឧត្តមលោកជំទាវលោកស្រីបងប្អូននិវត្តជនអតីតមន្ត្រីរាជការស៊ីវិលអតីតយុទ្ធជនជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើងក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំបាទសូមគោរពអញ្ជើញសម្ដេចកាឡាហោមអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារចុះជួយខេត្តបាត់ដំបងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានសមាគមអតីតយុទ្ធជនកម្ពុជាមេតាមានប្រសិទ្ធិសាសសំណេះសំណាលទៅអង្គកាន់អង្គពិធីដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអញ្ជើញបាទជ
ជាបឋមខ្ញុំបកណាខ្ញុំសូមក្រោតថ្វាយបង្គំព្រះគុណព្រះហឫទ័យតយុទ្ធជនអតីតមន្ត្រីរាជការស៊ីវិលនិមន្តមកមួយអង្គនេះសូមក្រោតថ្វាយបង្គំព្រះគុណសូមគោរពគណៈអធិបតីអាដាមលោកជំទាវអស់លោកលោកស្រីបងប្អូនជាសមាជិកសមាជិកាមន្ត្រីចូលនិវត្តន៍ទាំងផ្នែកស៊ីវិលក៏ដូចជាកងយុទ្ធពលខេមរភូមិន្ទកងនគរបាលជាតិហើយបងប្អូនពិការទាំងអស់ដែលបានជួបជុំគ្នានៅថ្ងៃនេះថ្ងៃនេះគឺជាការជួបជុំគ្នាតាមទម្លាប់ដែលយើងតែងតែបានរៀបចំនៅពិធីនេះហើយជាពិសេសគឺនៅមុនមានព្រឹត្តិការណ៍របស់ជាតិផ្សេងផ្សេងបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់យើងឬមួយក៏ក្នុងដំណាក់កាលដែលយើងរៀបចំដំណើរការបោះឆ្នោតតែងតែបានរៀបចំនៅពិធីនេះចឹងទេថ្ងៃនេះយើងមិនមែនជាការធ្វើសន្និបាតឬមួយការប្រជុំបូកសរុបការងារឆ្នាំចាស់លើកទិសដៅការងារឆ្នាំថ្មីអីទេក្រុមនាយកការជួបជុំគ្នាដើម្បីសំណេះសំណាលហើយជាការសម្ដែងឲ្យឃើញអំពីការបន្តយកចិត្តទុកដាក់សុខទុក្ខរបស់បងប្អូនមន្ត្រីចូលនិវត្តន៍ទាំងអស់របស់រាជរដ្ឋាភិបាលរបស់គណៈបកប្រជាជនកម្ពុជារបស់យើងពីព្រោះថាអ្វីអ្វីដែលយើងបានឃើញសពថ្ងៃនេះគឺជាសមិទ្ធផលរបស់យើងទាំងអស់គ្នាដែលក្នុងនោះគឺជាការចូលរួមធ្វើពលិកម្មរបស់បងប្អូនអតីតយុទ្ធជនទាំងនគរបាលក៏ដូចជាយោធាការធ្វើពលិកម្មរបស់មន្ត្រីរាជការរបស់យើងគ្រប់ផ្នែកនៅទូទាំងប្រជាជាតិកម្ពុជាហើយនិយាយដល់ឡែកនៅខេត្តបាត់ដំបងរបស់យើងនេះចឹងទេគឺរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីជួនសែនជាប្រមុខហើយក៏ជាប្រធានសមាគមអតីតយុទ្ធជន
ដែលមានទាំងយោធាទាំងនគរបាលផងហើយយើងក៏មានក្រសួងសង្គមកិច្ចយុវនីតិសម្បទាក៏ជាក្រសួងមួយទទួលបន្ទុកមានការងារច្រើនប៉ុន្តែក្នុងនោះគឺទទួលបន្ទុកការងារមន្ត្រីចូលនិវត្តន៍ទាំងស៊ីវិលទាំងយោធានេះផងដែរព្រោះក្រសួងនីមួយនីមួយកាលណាមានមន្ត្រីចូលនិវត្តន៍គេត្រូវរៀបចំបញ្ជីមន្ត្រីចូលនិវត្តន៍នោះបញ្ជូនទៅឲ្យក្រសួងសង្គមកិច្ចអតីតយុទ្ធជនដើម្បីក្រសួងសង្គមកិច្ចអតីតយុទ្ធជនគេដាក់ចូលក្នុងបញ្ជីរបស់គេហើយគេចាប់ផ្ដើមរៀបចំប្រាក់សោធននិវត្តន៍ឬក៏គោលនយោបាយផ្សេងផ្សេងទៀតសម្រាប់ដល់អស់លោកលោកស្រីដែលជាអ្នកចូលនិវត្តន៍ដូច្នេះរាជរដ្ឋាភិបាលយើងមិនបានបំភ្លេចចោលទេគណៈបកប្រជាជនដែលជាគណៈបករួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋមិនមែនចេះតែត្រូវការពេលត្រូវការពួកគេពួកគាត់យើងរត់ទៅរកប៉ុន្តែដល់លែងត្រូវការយើងបោះបង់ចោលយើងមិនបានធ្វើយ៉ាងដូច្នោះទេគឺយើងជួយបង្កលក្ខណៈតាំងពីបានចូលធ្វើការមានប្រាក់បៀវត្សទាបឬខ្ពស់ប្រាក់ឧបត្ថម្ភទាបឬខ្ពស់វាយោងទៅតាមស្ថានភាពជាក់ស្ដែងនៃសេដ្ឋកិច្ចនៃចំណូលថវិការបស់យើងតាមដំណាក់កាលនីមួយៗឧទាហរណ៍ថាឆ្នាំ79ដែលយើងចាប់ផ្ដើមចាយលុយឡើងវិញបន្ទាប់ពីខ្មែរក្រហមបានរំលាយចោលហើយនោះពេលនោះប្រាក់ខែប្រាក់ឧបត្ថម្ភរបស់យើងមានចំនួនសមស្របនៅពេលនោះដល់ការវិវត្តសភាពការនយោបាយសេដ្ឋកិច្ចសង្គមជាបន្តបន្តមកទៀតក៏យើងបានកែតម្រង់ជាបន្តបន្តហើយការកែតម្រង់នេះមិនមែនសម្រាប់តែមន្ត្រីរាជការក្នុងមុខតំណែងទេគឺរាប់ទាំងមន្ត្រីដែលបានចូលនិវត្តន៍ផងក៏យើងបានធ្វើការកែតម្រង់ដែរនេះបញ្ជាក់ឲ្យឃើញថាយើងបានរួមសុខរួមទុក្ខជាមួយគ្នាទោះបីពួកគាត់បានដល់អាយុចូលនិវត្តន៍មិនបានបំពេញការងារពងមានអ្នកខ្លះចូលនិវត្តន៍ហើយក៏ប៉ុន្តែនៅថ្នាក់កណ្ដាលក៏មានដែរហើយនៅពេលធ្វើការនោះយើងក៏បានជួយឧបត្ថម្ភគ្រប់គ្រងមួយផ្នែកដែរទៀតតែបងប្អូនមួយចំនួនពេលដែលគាត់ចូលនិវត្តន៍ទៅសុខភាពមិនសូវបានមិនសូវរឹងមាំអញ្ចឹងគឺគាត់ក៏សម្រាកនៅជាមួយកូនចៅនៅជាមួយអីយ៉ាងទៅវាព្រោះថាស្រុកយើង
វាខុសពីវប្បធម៌បណ្ដាប្រទេសនៅខាងលិចបាទឬក៏ប្រទេសនៅខាងកើតមួយចំនួនវប្បធម៌នៅខាងលិចគេបង្កើតឲ្យមានមជ្ឈមណ្ឌលមនុស្សចាស់ស្នាក់នៅរបស់មនុស្សចាស់តកាលណាចូលនិវត្តន៍ហើយឬក៏ដល់កម្រិតណាមួយដែលថាសុខភាពគាត់វាមិនសូវទៀងទាត់គឺមិនសូវនៅផ្ទះទេគេច្រើនយកទៅដាក់មណ្ឌលនោះមណ្ឌលមនុស្សចាស់រដ្ឋទទួលខុសត្រូវថែទាំសុខភាពការចិញ្ចឹមអាហារូបត្ថម្ភអីនេះឯងចុះឡើងទៅអស់អញ្ចឹងប៉ុន្តែសម្រាប់ស្រុកយើងក៏ដូចជាបណ្ដាប្រទេសនៅខាងកើតដៃខាងកើតកាលណាចូលនិវត្តន៍មិនចូលចិត្តទេទៅនៅកន្លែងមជ្ឈមណ្ឌលមនុស្សចាស់អីមិនចង់ទេភាកច្រើនបំផុតគឺចង់នៅនឹងផ្ទះចង់នៅជាមួយក្រុមគ្រួសារបានឃើញមុខចៅឃើញមុខកូនឬក៏អ្នកខ្លះមានចៅទួតទៅទៀតហើយបានកូនបានចៅនឹងហើយជាទីពឹងពាក់ហើយផ្ដល់ភាពកក់ក្ដៅជួយថែទាំបាយទឹកព្រឹកល្ងាចប៉ុន្តែទោះបីយ៉ាងនេះក៏ដោយអញ្ចឹងថាបន្ទុកចំណាយវាអាចថាក្រុមគ្រួសារមួយផ្នែកបូកជាមួយនឹងរដ្ឋាភិបាលថវិកាដែលរដ្ឋប្រាក់សោធននិវត្តន៍នេះមួយផ្នែកទៀតអញ្ចឹងគឺថាគាត់អាចនឹងជួយសម្រាលការលំបាកហើយបើអ្នកខ្លះអាចជួយការងារផ្សេងទៀតបានឬក៏ទៅប្រកបមុខរបរផ្សេងទៀតបានដើម្បីរកចំណូលផ្ទាល់នោះក្រោយពីចូលនិវត្តន៍ហើយក៏បានចំណូលមកផ្នែកទៀតដែរដើម្បីយកមកបូកផ្សំគ្នាធ្វើឲ្យជីវភាពរបស់គាត់នេះគឺក្រាន់បាឡើងក្រាន់បាឡើងនេះគឺចង់សម្ដែងឲ្យឃើញថាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលរបស់គណៈបកហើយរបស់សង្គមបព្វធរសង្គមយើងគឺអញ្ចឹងគឺអញ្ចឹងមិនបានស្ដីថាប្រើគាត់ពេលដែលគាត់នៅមានកម្លាំងកំហែងប្រាជ្ញាបាធីពេលដែលពួកគាត់អស់យើងក៏វត្តចោលអាហ្នឹងគឺថាជាការលំបាកណាស់ជាការលំបាកហើយយើងក៏បានគិតទៀតក្រៅពីអ្វីដែលខ្ញុំបានលើកឡើងខាងលើមិញយើងបានខិតខំជួយបង្កលក្ខណៈដើម្បីបដិសបដាលកូនចៅរបស់ពួកគាត់បង្កលក្ខណៈជួយបដិសបដាលបានន័យថាក្រុមគ្រួសាររបស់គាត់គាត់ខំខ្លួនគាត់បន្តែមានការជួយគ្រប់គ្រងពីរដ្ឋពីរាជការគ្រប់គ្រងយ៉ាងម៉េច
គមត្រូលចង់និយាយថាយើងរៀបចំឲ្យមានសាលារៀនមានមតីសាលាជាដើមហើយក៏មានលັດក៏មានការផ្ដល់អតិភិបអតិភិបមួយចំនួនផងដែរខ្ញុំគិតថាប្រហែលជាមិនបានទាំងអស់គ្នាទេប៉ុន្តែយ៉ាងណាក៏បានគិតគូផ្ដល់អតិភិបមួយចំនួនដល់កូនមន្ត្រីរបស់យើងព្រោះឥឡូវតាមនយោបាយកំណែតម្រង់របស់យើងគឺថាការចងធ្វើការគឺត្រូវឆ្លងតាមការប្រឡងនោះគឺជាការចាំបាច់ព្រោះដើម្បីធានាគុណភាពដល់មន្ត្រីធ្វើការនោះចំណុចនេះក៏វាមានការវិវត្តដែរដូចខ្ញុំនិយាយពីម្សិលមិញជាមួយនឹងក្មួយយុវជនថាពីឆ្នាំ79មកឲ្យតែឃើញមនុស្សដើរនៅលើដងផ្លូវយើងបក់ដៃហៅមកសួរនាំថាបានរៀនសូត្រដល់ណាមានសញ្ញាបត្រអីទេចង់ចូលធ្វើការទេបើគេចង់ចូលធ្វើការគេមានសញ្ញាបត្រសមរម្យទោះបីរៀនមហាវិទ្យាល័យក៏ប៉ុន្តែមិនទាន់បានចប់ទើបចាប់ដើមបានមួយឆ្នាំឬពីរឆ្នាំក៏យើងបក់ដៃហើយអង្វរកចលនាឲ្យគេមកចូលធ្វើការពីព្រោះវាអត់មានមនុស្សគេសម្លាប់មនុស្សចេះដឹងអស់ទៅកាលនោះវាចង់ធ្វើបលិសធ្វើទាហានយើងមិនដែលបានប្រឡងទេណាឲ្យតែចេះកាច់កាញ់កំភ្លើងយកទៅចូលកងទ័ពបានហើយទៅដល់នោះគេហាត់ថែមរៀនសូត្រពីយុទ្ធសាស្ត្រយោធាមុខជំនាញយោធាអីខ្លះខ្លះទៅទៅប្រយុទ្ធទៅយុទ្ធទៅបលិសក៏ដូចគ្នាយ៉ាងដែរមិនដែលបានប្រឡងទេគឺអ្នកខ្លះធ្វើគុយទាវទេកាប់សាច់ជ្រូកលក់ទេក៏ប៉ុន្តែគេត្រូវការបលិសចង់ទៅធ្វើបលិសដែរចោលលកបិទតាំងតចោលគុយទាវនឹងរត់ទៅធ្វើបលិសហើយទៅដល់ហ្នឹងក៏មិនបានរៀនសូត្រទេអត់បានរៀនសូត្រទៅទៀតព្រោះវាអត់មានសាលាបលិសគាត់នៅបង្រៀនប្រាប់មួយម៉ាត់មកកអញ្ចឹងទៅរួចឲ្យទៅធ្វើអីទៅធ្វើទៅគេឲ្យទៅយាមស្ពានយាមទៅគេឲ្យទៅយាមមន្ទីរនេះមន្ទីរនោះទៅយាមទៅគេឲ្យទៅចាប់នេះចាប់នោះទៅចាប់ទៅតែមិនដឹងច្បាប់ទម្លាប់អីទេនេះយើងចាប់ផ្ដើមពីអញ្ចឹងពីអញ្ចឹងហូតប៉ូលីសបើនិយាយឲ្យត្រឹមត្រូវតាមគោលការណ៍ជាសកលនិយមន័យប៉ូលីសនឹងវាខុសពីប្រជាជនស៊ីវិល
បាទប៉ូលីសវាមានបុព្វសិទ្ធិពិសេសមានសិទ្ធិពិសេសដែលច្បាប់អនុញ្ញាតមានសិទ្ធិកាន់កាំភ្លើងមានសិទ្ធិពាក់ឯកសណ្ឋានមានសិទ្ធិដើម្បីនឹងតាមពិតអត់មានទេប៉ុន្តែដោយសារកូតាវាមានកូតាដែលត្រូវបញ្ជូនមកថាមកផ្នែកប៉ូលីសប្រមាណថា 5,000 នាក់មានតែទៅចាប់ប្រជាជនទៅយកប្រជាជនដែលអត់បានរៀនសូត្រអីឬមួយកងតបខ្លះនៅក្នុងព្រៃនោះមកចូលជាកូតាប៉ូលីសប៉ុន្តែមិនមានទោះបីថាយ៉ាងណាក៏ដោយវាគ្រាន់បើជាងគ្រាន់បើជាងមានប៉ូលីសមានទាហានកងតបមានមន្ត្រីរាជការស៊ីវិលអញ្ចឹងគេធ្វើតាមទូរនីតិរបស់គេទោះបីថាបានរៀនសូត្រតិចតួចក៏ប៉ុន្តែពេលធ្វើជាក់ស្ដែងយើងមានច្បាប់ទម្លាប់ទៅគឺចាប់ផ្ដើមមានបទពិសោធន៍ចាប់ផ្ដើមចេះដឹងដឹងខុសដឹងត្រូវវាគ្រាន់បើខ្ញុំនិយាយនេះមិនមែនក្នុងន័យថាបង្អាប់បងប្អូនសមរណកម្មទេប៉ុន្តែនិយាយតាមការជាក់ស្ដែងវាអញ្ចឹងតាមការជាក់ស្ដែងវាអញ្ចឹងឯនាំតនចាយគាត់ស្លាប់បាត់ហើយគាត់ក៏អ្នកតស៊ូមួយហើយទាហានសម័យកូណាសម្ដេចឪមុនឆ្នាំ70ហើយតស៊ូទៅគាត់ក៏បានឋានៈនីតិតំណែងខ្ពស់មានឥទ្ធិពលគាត់ឮអ្នកដែលនៅក្នុងព្រៃនោះភាគីម្ខាងទៀតរិះគន់មកពួកដែលនៅខាងក្នុងនេះពួកនៅក្នុងមានន័យថាខាងរដ្ឋកម្ពុជាអូពួកនឹងសិតតែពួកល្ងងខ្លៅអត់ចេះដឹងអីទេពួកនឹងខ្មោចតន់ចាយគាត់ថាមិនមែនទេពួកឯងនឹងទេដែលមិនដឹងខ្យល់អីពួកនោះវាធ្វើរាល់ថ្ងៃឃើញទេវាធ្វើរាល់ថ្ងៃដូច្នេះវារៀនរាល់ថ្ងៃវាចេះវាមិនមិនចេះទេពួកឯងចាំមើលទៅឯងចូលស្រុកបានដឹងដល់ចូលស្រុកនឹងមែនដូចតែចាយឋានឲ្យគាត់ធ្វើនេះក៏មិនចេញធ្វើនោះក៏មិនចេញពួកគាត់អត់បានឆ្លងខាត់បាត់ពិសោធន៍បាត់ពិសោធន៍អានេះខ្ញុំនិយាយកាលពីសម័យនោះវាចុងតែមកដល់ពេលនេះយើងបានសមរកម្មជាមួយគ្នាមានក្បួនខ្នាតរៀនរៀនសូត្រអីជាមួយគ្នាទ្រឹស្ដីគោលការណ៍វិធានការអីទាំងឡាយវាទៅច្បល់គ្នាអស់ហើយបានន័យថាទាំងអស់គ្នានឹងគឺយល់ដូចគ្នាចំណេះដឹងដូចគ្នាព្រោះយើងធ្វើសមរកម្មហើយវារឿងអញ្ចឹងអញ្ចឹងគឺថាតកតងនឹងរឿងប្រឡងនេះគឺត្រូវតែប្រឡងប៉ុន្តែក៏មានគេថាមានអត្ថិភាពដែរមានអត្ថិភាពឧទាហរណ៍ឥឡូវការចូលនិវត្តន៍ការចូលនិវត្តន៍ការដាក់ឲ្យមន្ត្រីចូលនិវត្តន៍ហ្នឹងគឺ
រដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្នែកប៉ូលីសផ្នែកប៉ូលីសនេះមហាផ្ទៃវាមានផ្នែកស៊ីវិលហើយនិងផ្នែកសិវិលប៉ូលីសផ្នែកស៊ីវិលគឺបានចូលទៅក្នុងបញ្ជីឈ្មោះមនុស្សហ្នឹងបញ្ជីឈ្មោះមនុស្សហ្នឹងបានចូលទៅក្នុងប្រព័ន្ធគ្រប់គ្រងរួមមួយរបស់ក្រសួងមុខងារសាធារណៈដូច្នេះតែដល់ម៉ោងត្រូវចូលនិវត្តអាម៉ាស៊ីនហ្នឹងវាលោតមកហើយអីដែរមុនមួយខែពីរខែគេជូនដំណឹងមកហើយគេរំលឹកថាណាឯងនៅថ្ងៃនេះខែនេះឆ្នាំនេះតលពេលចូលនិវត្តអញ្ចឹងអត់អាចពន្យាបានទេអត់អាចពន្យាបានទេក៏ប៉ុន្តែប៉ូលីសនៅមានលទ្ធភាពរដ្ឋមន្ត្រីអាចនឹងយោងទៅតាមបុគ្គលិកលក្ខណៈគុណសម្បត្តិរបស់មន្ត្រីណានោះអាចនឹងពន្យាមួយរយៈដោយសារថាអ្នកនោះមានបទពិសោធន៍មានសមត្ថភាពហើយយើងមិនទាន់រកអ្នកជំនួសបានកន្លែងនោះអានឹងយើងក៏ពន្យាក៏ប៉ុន្តែមិនមែនពន្យារហូតដល់4 5ឆ្នាំ4ដល់ឆ្នាំអីទេពន្យាក្នុងពេលមួយជាកំណត់អាចថាមួយឆ្នាំឬ2ឆ្នាំយ៉ាងយូរបច្ចុប្បន្នទូទៅ 99% គឺថាដល់មកក៏ចូលនិវត្តន៍ដូចគ្នាអញ្ចឹងចូលនិវត្តន៍ដូចគ្នាហើយយុធាគឺឥឡូវនេះយើងបានចាប់ផ្ដើមអនុវត្តហើយឆ្នាំ2019ប៉ុន្តែមុននេះក៏បានពន្យាសម្ដេចតេជោលោកក៏បានពន្យាដល់មន្ត្រីយុធាមួយចំនួននេះយើងឃើញថាសរុបមកខ្ញុំចង់និយាយជុំវិញការយកចិត្តទុកដាក់របស់រដ្ឋាភិបាលរបស់គណៈបកចំពោះបងប្អូនមន្ត្រីចូលនិវត្តន៍ទាំងយោធានគរបាលនិងស៊ីវិលគឺយើងតែងយកចិត្តទុកដាក់ហើយនៅក្នុងកិច្ចការគណៈបកនេះនៅគ្រប់រាជធានីខេត្តគឺយើងមានយន្តការទទួលបន្ទុកណាទទួលបន្ទុកការងារមន្ត្រីចូលនិវត្តន៍ហើយក៏អាចបូកជាមួយនឹងអតីតយុទ្ធជនឯថែមទៀតប៉ូលីសយោធាថែមទៀតតែនៅទីនេះអាយដាមណាំទុំណាំទុំគាត់ជាអនុប្រធានគណៈបកខណ្ឌបាត់ដំបងជាសមាជិកព្រឹទ្ធសភាហើយក៏ទទួលបន្ទុកជាប្រធានណែមែនសមាគមឯចលនាចលនាបងប្អូនចូលនិវត្តន៍នេះបាននេះថាជួយមើលថែមទៀតអញ្ចឹងមានការអីតាក់ទងមកគាត់ផ្ទាល់ក៏បានតាក់ទងមកឯកឧត្តមច័ន្ទសផលប្រធានគណៈបកក៏បានអ៊ុយរីអនុប្រធានគណៈបកប្រចាំការក៏បានឬមួយក៏ដល់ខ្ញុំប្រធានក្រុមការងារគណៈបកខេត្តបាត់ដំបងនេះក៏បានខ្ញុំមាន
Facebook ផ្លូវការមួយតែ Facebook ផ្លូវការនេះគឺថាមិនគឺថាមិនប្រុកប្រាជអីច្រើនទេចង់និយាយថាម៉េចគឺនិយាយចង់ហើយបាត់ទៅពេលត្រូវការបើកដាក់មួយឆែកទៅទៅអញ្ចឹងតាមនោះបងប្អូនលើសំណូមពរក៏បានដែរហើយដោះស្រាយបញ្ហាមានប្រសិទ្ធភាពទៀតឲ្យតំណាក់លើសំណូមពរនោះវាពិតប្រាកដអញ្ចឹងករណីមួយច្រើនបើលើករណីមួយនៅកំពង់សោមតំណោះដីធ្លីរវាងជាជននិងប្រជាជនទេហ្នឹងថាត្រូវរើគ្នាមកសាទៅហើយក្រោយមកបែរជាមិនត្រូវទៅវិញអញ្ចឹងគាត់ស្រែកទៅខ្ញុំថាសុំឲ្យលោកពូជួយរកយុត្តិធម៌ឲ្យផងយើងបានព័ត៌មានប៉ុណ្ណឹងយើងវាមិនដឹងថារឿងនោះយ៉ាងម៉េចទេអត់ដឹងទេតោះឲ្យគេឆែកមើលព័ត៌មាននឹងវាម៉េចរឿងជាក់ស្ដែងម៉េចដំណើររឿងនោះចឹងឲ្យខេតឆែកមើលឆែកមើលទៅឃើញថាព័ត៌មានដែលក្មេងនោះនិយាយគឺត្រូវចឹងមែនចឹងហើយបានបកលក្ខណៈណែនាំទៅខេត្តនឹងសូមឲ្យកោះហៅភៀកគីទាំងសងខាងនឹងមកហើយដោះស្រាយបញ្ចប់ជាមួយគ្នាទៅក្រៅប្រព័ន្ធតុលាការសុខស្រួលលើកទី1មួយខាងទៀតនឹងមិនទៅគាត់មិនទៅហើយខ្ញុំឲ្យយោបល់ថាបើអ្នកមិនទៅដោះស្រាយប្រែមកថាអ្នកនោះអាចថាអាចថានៅនោះជាអ្នកដែលមានបញ្ហាមានកំហុសដល់លើក្រោយគាត់ទៅដល់ទៅបានដោះស្រាយទៅបានគាត់ឆ្លើយមកខ្ញុំវិញថាអរគុណមកជីវិតហេខ្ញុំមិនអីគិតអញ្ចឹងទេគាត់ថាអានឹងភារកិច្ចរបស់យើងមិនចង់បានការអរគុណអីគាត់ទេការប៉ັດភារកិច្ចរបស់យើងយើងត្រូវធ្វើរោយុទ្ធធរគាត់គាត់ថាគ្រួសារខ្ញុំមានយុទ្ធធរហើយបានដោះស្រាយជាមួយគ្នាតាមគោលការណ៍ឆ្នះឆ្នះបានន័យថាមកខាងទៀតក៏ទទួលយកបានក៏មានផលប្រយោជន៍ខាងគាត់ក៏ទទួលយកបានមានផលប្រយោជន៍មានផលប្រយោជន៍ឬមួយទៀតនៅសៀមរាបស័យថាឥឡូវសម្ដេចជួយផងពីព្រោះមកយប់សឹង24ម៉ោងផ្ទះខ្ញុំនឹងគឺដេកមិនបានទេថ្លង់ដោយសារអីដោយសារមានក្លឹបកំសាន្តមួយនៅជាប់នោះហើយសង្ស័យថាប្រើគ្រឿងញៀនទៀតណាខ្ញុំឲ្យអាយដាមនីអាដាមស្នៃនីតសវឿនឆែកភ្លាមថាបើមានអញ្ចឹងចាត់ចែងមិនទាន់ឆែកទៅមានមែនចាត់ចែងពឹបប្រមូលបានដូច1គីឡូជាងឯងមិនដឹងឯងឬចិត្ត1គីឡូឯងមិនច្រើននោះនឹងវិញឯងហើយទៅចាប់បានសិតក្មេងក្មេងជុកគ្រឿងទៀតហើយលោឡាអញ្ចឹងទៅអ្នកចិត្តខាងនោះដេញមិនបានមែនអាហ្នឹងអញ្ចឹងបានព័ត៌មានគាត់ឲ្យមានករណីច្រើនទៀត
ចឹងបានថាមានអីខ្ញុំសូមស្វាគមន៍តាម Facebook ខ្ញុំខ្ញុំមានអ្នកជួយកាន់ការងារនឹងក្រុមការងារមួយរហូតគាត់ដឹងគឺថាគាត់ផ្ដល់ព័ត៌មានឲ្យខ្ញុំភ្លាមដើម្បីពិនិត្យដោះស្រាយពិនិត្យដោះស្រាយតែគាត់ថាបើព័ត៌មាននឹងវិបិតអញ្ចឹងមែនវិយុទ្ធធរអញ្ចឹងមែនខ្ញុំអាចជួយបង្កលក្ខណៈអញ្ចឹងទេគឺនិយាយច្រំដែលថាតកតងនឹងរឿងកូនចៅមិញមិញអាដាមនាំទុំបានលើកឡើងដែរគឺបង្កលក្ខណៈឲ្យកូនចៅបានចូលធ្វើការនេះបាទខ្ញុំខិតខំកន្លងទៅបានស្រូបយកពីសកលវិទ្យាល័យហ្នឹងដោយអត់ដល់ប្រឡងប្រមាណដូចបានប្រមាណឆ្នាំឯង2ឆ្នាំឯងមិនដឹងទេមួយឆ្នាំ100មួយឆ្នាំ100បាទពោះសកលវិទ្យាល័យនេះក៏ដូចជាសាលានៅតាមភូមិសិក្សាផ្សេងទៀតបឋមសិក្សាមកមជ្ឈមសិក្សាឧត្តមសិក្សានេះក្រៅតែពីរដ្ឋក៏មានការចូលរួមពីសប្បុរសជនដែលក្នុងនោះមានខ្ញុំក៏បានដើរតួមួយដែរនៅខេត្តបាត់ដំបងពីព្រោះពេលដែលបន្ទប់សាលាបឋមសិក្សាយើងនាំគ្នាសម្រុកជួយធ្វើសាលាបឋមសិក្សាឲ្យកូនចៅប្រជាពលរដ្ឋបានចូលរៀនពេលដែលបឋមសិក្សាមើលទៅល្មមហើយវាមិនទាន់គ្រប់ទេក៏ប៉ុន្តែវាគួរសមហើយក្មេងដែលរៀនដល់ចូលអនុវិទ្យាល័យនោះវាខ្វះសាលាអនុវិទ្យាល័យយើងចាប់ផ្ដើមធ្វើអនុវិទ្យាល័យដល់តែពេលអនុវិទ្យាល័យនឹងរៀនទៅវាកាលទៀតបានឲ្យផុតថ្នាក់ទៅរករៀននៅណាទៅរកវិទ្យាល័យយើងបង្កើតកសាងវិទ្យាល័យទៀតចូលវិទ្យាល័យមនីវងនេះវាត្រុតត្រោមអស់ដោយរោងគោអញ្ចឹងហើយវាចេះទៀតមនីវងក៏ប៉ុន្តែរិះវងសានវងមិនថាបកោណាទេបរិះវងសានវងអត់មានពីណាអត់ឈ្មោះមកទេហើយអ្នកផ្សេងទៀតក៏ប្រហែលជាពិបាកដោយឈ្មោះមនីវងយ៉ារិះវងសានវងប៉ុន្តែខ្ញុំគិតថាមិនមែនរឿងឈ្មោះទេឥឡូវអ្នករៀននឹងគ្មានកូនឬថារិះណែណែដូចថាណែរិះវងសានវងអីមករៀនទេគឺសិតតែកូនចៅប្រជាពលរដ្ឋនៅនឹងដូច្នេះធ្វើទៅបានធ្វើអគារមួយសុំឲ្យលោកតាតាំងឈុនចេញពាក់កណ្ដាលអុកញ៉ាសុកគង់ចេញពាក់កណ្ដាលខ្ញុំរួចខ្លួនគាត់តែចលនានេះទេរួចខ្លួន30បន្ទប់រៀនតរឡើយនឹងណាប៉ះតាំងយើងបើកមកចោលបន្តិចបើឥឡូវលឺថាឈប់ហើយប្រឆានៅជាប់នឹងលបងហ្នឹងបងសាលាអានោះខាងលិចខាងត្បូងហ្នឹងតាំងខាងត្បូងហ្នឹងខ្ញុំមិនវិញធៀតអស់មកបានត្បងចង់កន្លះជីវិតហើយបើថានៅតែវិញមិនដឹងទៅណាលិចកើត
តែម្ដុំតាតបងយងអត់ទេដឹងលេខកើតច្បាស់ហើយចាំមកម្ដុំម្ដុំនេះគឺថាវិញហ្មងទៅតបងថាឯតបងសោះឯកើតសោះគាត់ថាតបងប៉ុន្តែសាលានេះវាមានលបងមួយខណ្ឌហើយទៅវត្តវត្តនឹងវត្តអីបងប្រភេទខាងក្រោយវត្តហ្នឹងខាងមិនក្រោយសាលាហ្នឹងបាននេះគាត់ទៅបាំងលបងហ្នឹងមានប្រឆាដុតខ្មោចមួយហើយប្រឆាដុតខ្មោចហ្នឹងវាសាលាហ្នឹងវា3ជាន់ណាហើយទៅផ្សែងប្រឆាហ្នឹងវាចូលទៅអាជាន់ទី3ហ្នឹងហើយដុតចំពេលក្មេងរៀនបើដុតមិនចំពេលវាមិនសឹកអីទេដុតចំពេលវេលានគឺថាបល់នឹងអារម្មណ៍នោះហ្មងស្ងៀមខ្មោចឡប់ខ្ញុំថាឲ្យយកចេញទៅប៉ុន្តែលឺថាលើលែងដុតហើយនៅនឹងល្អហើយសូមអបអរសាទរប៉ុន្តែថាបើបានលែងដុតហើយវាយចោលហ្មងទៅព្រោះមិនចង់គោលការណ៍ថ្មីរបស់យើងគោលការណ៍គេហៅសុខភាពអប់រំណាមិនខ្ញុំនិយាយជាមួយអ្នកសាព័ន្ធមានទេសុខភាពអប់រំហ្នឹងគឺមានរឿងច្រើនប៉ុន្តែក្នុងនោះកាឡាអូខេក្លឹបកំសាន្តកុំដាក់នៅជិតសាលាហើយប្រឆាកុំដាក់នៅជិតសាលាអាហ្នឹងគឺវាប៉ះពាល់ដែរមកកំពុងតែរៀនស្រាប់តែគេទូងទាំងឯណាកាឡាអូខេនៅក្បែរដងអារម្មណ៍វារៀននៅណាអស់ហើយទ្រាំដល់ម៉ោងចេញមកចូលនឹងបដ ாய் រឿងបដ ாய் ទៀតតែបាននេះគឺថាគោលការណ៍របស់យើងនឹងរៀបចំបានសម្រេចហើយគណៈរដ្ឋមន្ត្រីដល់ពេលរៀនវិទ្យាល័យនេះវិទ្យាល័យនេះខ្ញុំមើលវិទ្យាល័យនេះអនុវិទ្យាល័យសោហឺនឹងឯងសោហឺដូចជាក្រុមគ្រួសារគាត់នៅរស់ហីតាមដឹងបាគីរបស់គាត់នឹងចាស់ចោលហើយហើយវាខ្វះបាទនៅអនុវិទ្យាល័យទេបានអុកញ៉ាម្នាក់នៅហុងកុងពីមុនគាត់នៅណូនស៊ីក្រោយមកគាត់នៅហុងកុងក៏បានហើយគាត់មានកាស៊ីណូមួយនៅប៉ោយប៉ែតអញ្ចឹងចលនាគាត់មកជួយធ្វើឲ្យអាគីរមួយខ្នងដូច18បន្ទប់បើខ្ញុំមិនច្រឡំ13បន្ទប់ហើយរាល់តែពេលបោះឆ្នោតទៅបោះឆ្នោតទៅនោះខ្ញុំទៅបោះឆ្នោតរហូតសាលាហ្នឹងដល់ទៅនេតយ៉ាងវិទ្យាល័យដែរអត់កន្លែងរៀនក៏ធ្វើមួយទៅគ្រូកសលភូមិភាគក៏ធ្វើមួយទៅកាលអាដាមមុនខូននៅធ្វើភៀងក្រុងងារធ្វើមួយដល់សម្ដេចតេជោគាត់មកសម្ពោធនេះចឹងខ្ញុំជឿគាត់មកសម្ពោធនេះចឹងក៏ដាក់ឲ្យមកគាសម្រាប់គរុកុសលភូមិភាគហើយមានបឋមសិក្សាមួយទៀតធម្មសិក្សាជាស៊ីមនេះអានឹងដូចរងគោជាគ្នាហើយតាំងពីសម័យអាដាមអង្គសមីនាំទុំនៅធ្វើអភិបាលបាររងនោះខ្ញុំថាទេ
នាំគ្នាគិតគូសាលាតែនៅជនបទតែនៅទីក្រុងវាដូចរោងគោអញ្ចឹងធ្វើម៉េចបាននាំគ្នាធ្វើទៅតោះឡើយដល់វិទ្យាល័យទៅរៀនវិទ្យាល័យចប់ហើយទៅរៀនណាមានទៅរៀនពេញមហាវិទ្យាល័យវាអត់មានអាក្រោយមកសាលាជាតិគ្រប់គ្រងវិជាឋានជាតិគ្រប់គ្រងបានមកដំណើរការដែរមុនឆ្នាំមុនដែលខែទសវត្សដើមទសវត្ស2000ហ្នឹងហើយប្រហែលឆ្នាំមករៀននៅអគារចាស់ហ្នឹងក៏ប៉ុន្តែมันគ្រប់គ្រាន់បានចាប់ផ្ដើមមានគំនិតធ្វើសកលវិទ្យាល័យហ្នឹងទៅធ្វើសកលវិទ្យាល័យហ្នឹងទៅប៉ុន្តែមិញទៅចូលបន្តិចដែរដោយមានសប្បុរសជនគេចង់ជួយធ្វើពីស៊ីនហែលទឹកមជ្ឈមណ្ឌលកីឡាមួយនៅក្នុងនោះពីស៊ីនហែលទឹកខ្នាតអន្តរជាតិណាមិនមែនពីស៊ីនហែលទឹកយើងធ្វើតាមផ្ទះឯកជនទេដូចជា25-50ហែលម្ដងបាន10នាក់ទៅពួកគេហើយនឹងធ្វើណែអាកន្លែងលោតកន្លែងលោតទឹកណាគេលោតបណ្ណលោតអីហ្នឹងគួតបច្ចេកព្រោះនោះវាទៅជ្រៅខ្ញុំថាបងបងចាស់ចាស់លោកពូអ្នកមីងចាស់ចាស់ឬក៏អ្នកសកលសកលខ្ញុំហ្នឹងហេតុទឹកហ្នឹងមានប្រយោជន៍មានប្រយោជន៍ច្រើនមានប្រយោជន៍ច្រើនណាស់ជួយមកវាជួយសាច់ដុំរបស់យើងឈាមរបស់យើងរត់ស្រួលបើប្រៀបធៀបនឹងកីឡាផ្សេងទៀតអ្នកឈឺជង្គង់ល្មមល្មមក៏ហែលទឹកបានហើយវាធ្វើឲ្យអដិញណែខ្លាញ់ពោះយើងនឹងក៏វាស្រកយើងនោះគឺថាហែលទឹកជាកីឡាមួយដែលល្អជាងគេតែនេះអានេះយើងធ្វើសម្រាប់ប្រកួតទេក៏ប៉ុន្តែมันបានស្ដីថាចាំតែប្រកួតបានយើងប្រើទេរាល់ថ្ងៃនេះគឺថាយើងអាចប្រើបានអាចប្រើបានដល់យើងតាមមើលប្រហែលគេត្រូវយកសហុយសណ្ដាខ្លះហើយដើម្បីថែទាំទឹកនោះបើមិនចឹងទេបានលុយណាស់ចិញ្ចឹមអ្នកថែទាំទឹកកែជួសជុលអីក៏ប៉ុន្តែវាមិនថ្លៃទេវាមិនថ្លៃទេបើប្រៀបធៀបនឹងយកលុយនឹងទិញឆ្នាំពេទ្យអាឆ្នាំពេទ្យនឹងវាថ្លៃហើយមិនបានសុទ្ធទៀតឃើញទេឆ្នាំពេទ្យនោះវាថ្លៃជាងនោះហើយវាមិនបានសុទ្ធទៀតទៅពេទ្យវាអស់ច្រើនជាងនោះហើយមិនជាទៀតតែប្រហែលទឹកឈាមវាទ្រាំឡើងវាលែងឡើងឈាមយើងប្រើឆ្នាំពេទ្យវាបានម្សាប៉ានេះបើយើងហែលទឹកទៅវាបាត់ឡើងឈាមវាបាត់រហូតហ្មងឧទាហរណ៍ចា៎តែហ្នឹងរឿងមួយផ្សេងទៀតទៅទៀតប៉ុន្តែចង់និយាយពីមិញរឿងសាលារឿងសាលាហ្នឹងគឺអញ្ចឹងអស់ហើយកម្រិតគេថាឧត្តមសិក្សាមហាវិទ្យាល័យសកលវិទ្យាល័យហ្នឹងអស់ហើយបើនិយាយពីរចនាសម្ព័ន្ធសិក្សាអប់រំបាទវាអស់ហើយតាំងពីមតីមកក្នុងនិងក្រៅប្រព័ន្ធ
បឋមសិក្សាមធ្យមសិក្សាឧត្តមសិក្សាហើយមានវិស័យឯកជនចូលរួមទៀតបាទនេះគេបង្កើតសាលាឯកជនរបស់គេបាត់ដបងយើងក៏មាននៅភ្នំពេញក៏មានទូទាំងប្រទេសក៏មានដែរអានឹងសិតតែបកលក្ខណៈជួយចឹងគឺថាការដែលមានបំណងចង់ឲ្យកូនឲ្យចៅបានចូលធ្វើការហ្នឹងគឺជាការល្អហើយដែលខ្ញុំសូមស្វាគមន៍ប៉ុន្តែសូមឲ្យមានការយោគយល់ថាបើកាលណាយើងដូចថាយើងរំលោភទៅលើគោលការណ៍កំណែទម្រង់ទាំងអស់អត់បានទេប៉ុន្តែបើក្មេងនោះមានលក្ខណៈពិសេសមានលក្ខណៈពិសេសយ៉ាងម៉េចឥឡូវយើងរកខ្ញុំកំពុងទៅរកអ្នកបកែខាងគណិតវិទ្យាបកែខាងកុំព្យូទ័របាទមានសញ្ញាបត្រកុំព្យូទ័រពពយើងសប្តាហ៍ថ្ងៃនេះយើងកំពុងតែខិតខំអនុវត្តកសាងកម្លាំងតម្រង់កសាងរដ្ឋាភិបាលទៅជារដ្ឋាភិបាល Digital ខ្ញុំក៏មិនយល់អស់ដែរទេពាក្យ Digital ហ្នឹងមើលទៅបើយើងបកទៅថាម្រាមដៃក៏ប៉ុន្តែប្រែមកថាវាប្រើលេខអត្តហ្នឹងហើយប្រើលេខហ្នឹងហើយប្រើកុំព្យូទ័រប្រើអីហ្នឹងហើយតាមបីយើងគ្រប់គ្រងសង្គមឧទាហរណ៍ថាតកតងនឹងការគ្រប់គ្រងមន្ត្រីរាជការដូចនិយាយមិនអញ្ចឹងគឺគេបញ្ចូលទៅទាំងអស់អញ្ចឹងគ្រប់គ្រងប្រជាពលរដ្ឋគេបញ្ចូលអត្តសញ្ញាណប្រជាពលរដ្ឋទាំងអស់ដែលក្រសួងមហាផ្ទៃកំពុងធ្វើសពថ្ងៃនេះអូម៉ាចុចរយឈ្មោះខ្ញុំសោកខេងចុចមកផាច់ទៅនៅក្នុងសពខ្មែរមាន3អ្នកឈ្មោះដូចខ្ញុំអញ្ចឹងមាន3អ្នកឈ្មោះសោកខេងដូចគ្នាអញ្ចឹងតែមិនដែលស្គាល់គ្នាទេនឹងមុខនៅណាទេវាចឹងអូម៉ាណាំទុំចុចផាច់ណាំទុំរណាំទុំណាំទុំមាន3អ្នកឬមាន5អ្នកវាຕົកក្នុងទាំងអស់បានន័យថាវារត់រោគ្នាទាំងអស់ណាចម្ពោះអសកអសខអសខវារត់ទៅនឹងចុចអីមួយអញ្ចឹងអត់មានអានេះគឺការគ្រប់គ្រងអត្តសញ្ញាណមនុស្សដែលសម័យប៉ុលពតនោះគេបំផ្លាញអស់អលីងទៅអត្រានគរឋានការកើតស្លាប់មកអត្តសញ្ញាណប័ណ្ណឯកសារផ្សេងៗទៀតរបស់បុគ្គលគឺគេបំផ្លាញរាប់តាមកម្មសិទ្ធិផងហើយយើងកំពុងតែខិតខំអភិវឌ្ឍអត្តសញ្ញាណប័ណ្ណហ្នឹងឲ្យប្រើការបានច្រើនជាងបាទរហូតដល់ថាបើអាចនឹងយកអត្តសញ្ញាណប័ណ្ណហ្នឹងជំនួសប៉ាសពតឧទាហរណ៍អញ្ចឹងបានឬក៏បើកលុយបើកកាក់បាននៅក្នុងស្រុកយើងណានៅក្នុងស្រុកយើងបាទយកអាហ្នឹងមកគឺថាឲ្យតែដឹងលេខកូដយើង
ព្រោះហើយយើងចុចទៅដាក់តែការហ្នឹងទៅឈប់ទៅយើងចេញលុយចេញលុយយើងបានឧទាហរណ៍អញ្ចឹងអញ្ចឹងយើងកំពុងតែខិតខំអភិវឌ្ឍវាអញ្ចឹងនឹងហើយគឺថារដ្ឋាភិបាល Digital ហើយការគ្រប់គ្រងសេដ្ឋកិច្ចក៏ដូចគ្នាអញ្ចឹងដែរវាសមរម្យជាមួយគ្នាទាំងអស់បញ្ចូលគ្នាទាំងអស់ដឹងអញ្ចឹងយើងត្រូវការណាស់អ្នកអតនុងបាទហើយអ្នកមួយចំនួនទៀតគឺវាជាបំផុតពីការដែលត្រូវប្រឡងអញ្ចឹងហើយបានថាសូមលើកទឹកចិត្តថាធ្វើម៉េចឲ្យកូនចៅរបស់យើងកូនក្មេងយើងខំរៀនសូត្រខំរៀនសូត្រហើយជៀសឲ្យឆ្ងាយពីគ្រឿងញៀនជៀសឆ្ងាយពីគ្រឿងញៀនឥឡូវនេះនៅអនុវិទ្យាល័យឡើងអនុវិទ្យាល័យវិទ្យាល័យមហាវិទ្យាល័យតម្រូវឲ្យមានបន្ទប់ពិសេសមួយដើម្បីអប់រំផ្សព្វផ្សាយដល់សិស្សនិស្សិតបង្ការទប់ស្កាត់ការចរាចរណ៍ការប្រើប្រាស់គ្រឿងញៀនពីព្រោះមនុស្សដែលប្រើគ្រឿងញៀនវាមនុស្សក្នុងចន្លោះពី5ដល់10ទៅដល់35ឬក៏40យ៉ាងខ្ពស់បំផុតហើយមនុស្សនឹងក្នុងវ័យហ្នឹងជាវ័យដែលមានសារៈប្រយោជន៍ណាស់ជាធនធានដ៏មានតម្លៃសម្រាប់ជាតិសម្រាប់សង្គមរបស់យើងចុះបើយើងបណ្ដែតបណ្ដោយឲ្យវ័យហ្នឹងវាគ្រោះថ្នាក់ដោយគ្រឿងញៀនអានឹងសង្គមរបស់យើងនឹងវាអត់មានសុខភាពទេសង្គមរបស់យើងនឹងវាអត់ធនធានមនុស្សទេបើអត់ធនធានមនុស្សបានន័យថាសង្គមនឹងចុះខ្សោយចឹងហើយបានជាបញ្ហាគ្រឿងញៀននេះខ្ញុំនិយាយចូលបញ្ហាហ្នឹងថាសប្ដាហ៍នេះយើងធ្វើអីខ្លះដើម្បីដោះស្រាយបញ្ហាគ្រឿងញៀនទី1យើងនៅតែផ្ដល់អន្តរភាពគឺការអប់រំផ្សព្វផ្សាយដើម្បីបង្ការណែបង្ការពាក្យថាបង្ការយើងដឹងហើយបង្ការទប់ស្កាត់ការចរាចរចរាចរប្រែមកថាការលក់ដូរការចែកចាយចរាចរចែកចាយនឹងប្រើប្រាស់ណែនឹងប្រើប្រាស់អញ្ចឹងបង្ការទប់ស្កាត់នេះទប់ស្កាត់អីបង្ការអីកុំឲ្យមានការចែកចាយលក់ដូរនៅក្នុងសាលារៀនឬក៏នៅក្នុងសង្គមមិនតែក្នុងសាលារៀនទេហើយនឹងការប្រើប្រាស់គ្រឿងញៀនគ្រឿងស្រវឹងថ្នាំជក់អីជាដើមផានោះបន្តប្រសាមទេប៉ុន្តែបញ្ហាស្នូលគឺថាគ្រឿងញៀននឹងឯងអញ្ចឹងនេះជាវិធានការកលឹះជាគោលនយោបាយកលឹះសម្រាប់បញ្ហាគ្រឿងញៀនហ្នឹងទប់ស្កាត់បញ្ហាគ្រឿងញៀន
ទី2វិធានការកលឹះដែរស្អីគឺការបង្ក្រាបការអនុវត្តច្បាប់ចំពោះអ្នករុស្ស៊ីជួញដូរគ្រឿងញៀនដែលយើងសប្ដាហ៍នេះអ្នកជាប់ពន្ធនាគារជាមធ្យម 30,000 អ្នកវាមានឡើងវាមានចុះដោយសារថាអ្នកខ្លះក៏រួចទោសអញ្ចឹងទៅក៏ស្រកគុកនេះទៅតែដល់ស្អែកកាន់ស្អែកឡើងចាប់មកបន្ថែមមកវាចូលឡើងវិញតដែលលើសមុនផងអាហ្នឹងវាស្រកវាស្រុតវាឡើងវាចុះអញ្ចឹងទៅតាមថាវាប៉ុន្តែជាមធ្យមថា 30,000 ក្នុង 30,000 នេះយ៉ាងហោចណាស់មាន 1/3 ដែលຕົកសារធាតុញៀននៅក្នុងខ្លួននេះហើយជាបញ្ហាយើងចាប់រហូតមកដល់ពេលនេះបានប្រហែលជាចិត្តមួយតោនហើយចិត្តមួយតោនបើគិតពីឆ្នាំ2017មក2017មកនេះមិនគិតពីមុនទេ2017 18មកចិត្តមួយតោនផែ700ផែ700គីឡូក្រាមតែយើងពឹងទៅលើការចាប់មកមុខក៏មិនបានអត់បានប៉ុន្តែទោះបីថាយ៉ាងម៉េចក៏ដោយការចាប់នឹងគឺថានៅតែបន្តនៅតែបន្តធ្វើការបង្ក្រាបបង្ក្រាបនៅឯណាបង្ក្រាបច្រកនាំចូលច្រកនាំចូលនៅឯណាច្រកព្រំដែនគោកពិសេសច្រកពីឡាវមកអីណាច្រកពីឡាវមកពីព្រោះវានៅតំបន់ត្រីកោនមាសនោះអាអ្នកផលិតគ្រឿងញៀនវានៅម្ដងនោះបំលងឲ្យវាចាយចាយមកខាងក្រោមផងវាចាយចាយទៅខាងលើផងទៅខាងលើទៅឯណាទៅខាងលើទៅស្រុកចិនទៅខេត្តយូណាន់មកខាងក្រោមនោះមកឡាវមកកម្ពុជាមកវៀតណាមមកថៃប្រហែលថ្ងៃមុនយើងចាប់បានដោយ25គីឡូ25គីឡូប្រហែលយើងមិនចាំប៉ុន្តែបន្តិចជាងនេះបន្តិចជាងនេះជួនជាតិណូនស៊ីម្នាក់យកតាមច្រកទ្វារអន្តរជាតិរបស់មកបាញ់ទីណាអោព្រំដែនណាទៀតព្រំដែនដីគោកពីថៃមកមិនសូវមានឥឡូវយើងទៅទូស្គាល់ការប៉ិតណាថាក់សិញគាត់លេងមកក្តាំងមកសម្លាប់មនុស្សអស់2000ណាឥឡូវហ្វីលីពីនអស់ប្រហែលជិត10000ទេសម្លាប់គ្រឿងញៀនបាញ់ចោលមកតែយើងអត់ទេយើងអត់មានបាញ់ទេអត់មានអត់សម្លាប់ទេអានឹងចឹងចឹងបានអាពួករោស៊ីគ្រឿងញៀននឹងវាសុកចិត្តមករោស៊ីស្រុកខ្មែរបាញ់មករោស៊ីស្រុកខ្មែរថាវាអត់សម្លាប់ប៉ុន្តែអត់ទេគុកមួយជីវិតហើយគ្មានលើកលែងទោសប
ចឹងការបង្ក្រាបនេះហើយតាមច្រកអីនេះទៀតតាមច្រកពលានយន្តហោះបើយកមកធ្វើម៉េចជួនអីវាស្ពាយដើរហំហានដាក់នឹងបាតជើងបាតអីយើងទៅសុំទោសថាបើស្រីស្រីដាក់នៅនឹងដោះដាក់នឹងអីយើងទៅពោះធម្មតាបើធ្វើជាពោះធំយើងទៅប្រុសប្រងដាក់អស់ឲ្យខោខ្លីខោវែងយើងដាក់មកមកយើងហើយចេះតែមករួចដែរជួនអីមកពីសិង្ហបុរីមកសិនមកដល់ខ្មែរបានរកឃើញពលានយន្តហោះសៀមរាបភ្នំពេញឥឡូវពងសោមមួយទៀតអន្តរជាតិរបស់យើងមាន3តាមកញ្ចប់ប្រិសនីផ្ញើអីវ៉ាន់ពីក្រៅមកអាហ្នឹងគឺប្រៃវេតរបស់គេមកគឺដល់គឺថាតែយើងមិនឆែកគ្រឿងញៀននៅក្នុងឯតាមផ្លូវទឹកដែលជាប់ព្រំដែនក៏មានដែរអានេះអាហ្នឹងយើងបក្រាបហើយក្រៅពីនេះយើងបក្រាបនៅកន្លែងខាងក្នុងនេះកន្លែងដែលមានក្លឹបកំសាន្តក្លឹបរាត្រីដែលយើងទើបនឹងបក្រាបនៅភ្នំពេញយ៉ាងធំមួយនៅក្លឹបរកនោះឯងហើយនៅសៀមរាបប៉ុន្តែសួរថាអស់ហើយនៅមិនទាន់អស់ទេក៏ប៉ុន្តែដល់ពេលយើងវាយចំអាមេធំមួយទៅកន្លែងធំមួយទៅអាទូចទូចហ្នឹងវាក្រាបសង្ងំសិនចាំមើលមើលយ៉ាងម៉េចឃើញទេឥឡូវនេះអញ្ចឹងទេអត់តន់ចប់ទេឲ្យក្រៅពីហ្នឹងរកឃើញអាផ្ទះមួយលួចផលិតខ្មែរយើងជួលទៅឲ្យចិនតៃវ៉ាន់ថាអញ្ចឹងទៅចុះខ្ញុំនិយាយអស់ហ្នឹងចិនតៃវ៉ាន់វាផលិតអស់មួយឆ្អែតឲ្យបរិវត្តទៅបាត់ទៅបន្សល់ទុកអាឧបករណ៍ផលិតនិងថ្នាំផលិតហ្នឹងអាថ្នាំគ្រឿងញៀនហ្នឹងជិត50គីឡូទៀតដល់ម្ចាស់នោះសង្ស័យទៅក៏ប្រឹងសមត្ថកិច្ចទៅឆែកមិនឃើញឥឡូវចាប់ដើមធ្វើតាមច្បាប់ឲ្យតុលាការកម្ពុជាស្នើទៅតុលាការដើម្បីចេញនីការស្វែងរកចាប់ខ្លួនបានហើយអគ្គស្នងការនគរបាលនឹងស្នើទៅអង្គតពលព្រោះយើងជាសមាជិកអង្គតពលយើងបង់ប្រចាំឆ្នាំលុយវិភាគទានរបស់យើងប្រចាំឆ្នាំទៅបង់អញ្ចឹងយើងស្នើអង្គទៅពលដើម្បីចេញនិវេតក្រហមដីកាគេហៅនិវេតក្រហមសេចក្តីសម្រេចចិត្តរបស់អង្គទៅពលដើម្បីស្មៃរកចាប់ខ្លួនអ្នករ៉ូស៊ីគ្រឿងញៀនទៅដល់ណាក៏គេញផុតដែរអញ្ចឹងនេះគឺវិធានការទី2ការបង្ក្រាបការបង្ក្រាបទី3គឺយើងយកទៅដាក់ការស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនធ្វើម៉េចអាហ្នឹងគឺព្យាបាលប៉ុន្តែព្យាបាលវាអត់ជាតែញៀនហើយវាមិនជាទេគាត់ថាវាបានទី1វាយើងយកទៅដាក់ម្ដុំទៅមានឆ្នាំប្រសាមអីបានគួសមអីចឹងតែឲ្យវាជាដាច់វាមិនជាទេទី2យកចេញពីសង្គមទៅបើនៅក្នុងសង្គមវាអុកឡុកអសន្តិសុខលួចប្លន់កម្មចាក់
ព្រោះអ្នកជក់គ្រឿងញៀនកាយចាំបានស្រុកខ្លះឥឡូវនេះគេឲ្យជក់កឆាដោយស្របច្បាប់ជក់កឆាដោយស្របច្បាប់ព្រោះជក់កឆាថាស្វឹងទៅអត់កាយទេចេះតែញឹមមកឮថាអញ្ចឹងមកខ្ញុំដែរសាដែរតែញឹមអេផ្សាយចាំបានស្រុកអាមេរិកស្រុកកាណាដាខ្ញុំថាមិនបានស្រុកនឹងសម្រាប់អញ្ចឹងអរស្រុកថៃគេអនុញ្ញាតឲ្យយកកឆាហ្នឹងមកធ្វើឆ្នាំប៉ុន្តែកឆាដែលធ្វើឆ្នាំហ្នឹងអ្នកដែលដាំហ្នឹងត្រូវមានច្បាប់ដាំមិនយើងដាំឲ្យទៅលក់ថៃបានទេគេអនុញ្ញាតឲ្យមានចកាមួយកន្លែងឬពីរកន្លែងឬប្រមាណកន្លែងហ្នឹងទៅដាំហើយតើមានច្បាប់គេដែលអត់ច្បាប់គឺខុសច្បាប់ទៀតយេហើយគុណភាពមានមិនមានមិនទៅអានឹងគឺថាគេកំណត់ទៀតអានឹងបញ្ហាអញ្ចឹងអញ្ចឹងបាទថាឥឡូវយើងវាបន្ទុកអានឹងមួយធនដែរណាមិនមិនស្រាលទេណាចំណាយអានឹងធំដែរណាឥឡូវកន្លែងមណ្ឌលស្នានីតិសម្បទានអញ្ញាហ្នឹងបាត់ដបងយើងក៏មានមួយប្រទីមានជ័យមានមួយបណ្ដាខេត្តមួយចំនួនស្អមានតូចតូចប៉ុន្តែខ្ញុំនឹងអាដាមនាយអាដាមថ្ងៃកែកម្ចានបានរួមគ្នាកំពុងតែធ្វើនៅខេត្តបសីនុមួយជាមជ្ឈមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនបាទហើយថ្មីថ្មីនេះខ្ញុំបានសុំពីប្រទេសមួយហើយបានគេយកព្រមឲ្យយកព្រមឲ្យធ្វើមណ្ឌលមជ្ឈមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនមួយទៀតថ្មីមួយទៀតក្រៅពីខេត្តបសីនុកំពង់សោមនេះគឺយកមកដាក់នៅពោធិ៍សាត់បាទដាក់នៅពោធិ៍សាត់ចន្លោះផ្លូវពីពោធិ៍សាត់ទៅវាលវែងឯងធម្មដុំភ្នំដូចស្រុកភ្នំកង្វាញទៅហ្នឹងទៅហ្នឹងមានដីមានអីស្រាប់ហើយហើយមានពន្ធនាគារមួយនៅនឹងស្រាប់អញ្ចឹងគឺថាយកមកដាក់ទៅហ្នឹងដើម្បីនឹងប្រមូលអ្នកញៀនគ្រឿងញៀនមកជួនេះមកតំបន់ភូមិភាគពាយព្យយើងនេះយកតដាក់នៅហ្នឹងអាហ្នឹងបញ្ហាអញ្ចឹងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនអាហ្នឹងគឺផ្នែកសង្គមកិច្ចចង់និយាយអញ្ចឹងផ្នែកសង្គមកិច្ចហើយមួយទៀតគឺសហប្រតិបត្តិការអន្តរជាតិវិធានការរបស់យើងពពុះចេះគ្រឿងញៀនជាបញ្ហាសកលមិនមែនបញ្ហាដោយឡែករបស់ប្រទេសណាមួយទេมันអាចធ្វើមិនឯងបានទេត្រូវរសហការជាមួយថៃជាមួយវៀតណាមជាមួយឡាវជាមួយភូមាជាមួយបណ្ដាប្រទេសទាំងអស់នៅអាស៊ីប៉ែកអាគ្នេយ៍ជាមួយបណ្ដាប្រទេសនៅក្នុងតំបន់ក៏ដូចជាអន្តរជាតិទាំងមូលអង្គការសហជាតិអញ្ចឹងយើងត្រូវតែបង្កើនកិច្ចសហប្រតិបត្តិការណាដើម្បីនឹងដោះស្រាយបញ្ហាហ្នឹងមិនមែនជារឿងសាមញ្ញទេមិនមែនជារឿងសាមញ្ញទេហើយអញ្ចឹងទេក្នុងន័យនេះខ្ញុំក៏សូមអំពាវនាវដល់អស់លោកលោកស្រីមន្ត្រីចូលនិវត្តន៍របស់យើងសូមមេត្តាគាំទ្រនិងចូលរួមដើម្បីការពារសុខភាពសង្គមដែលក្នុងនោះកិច្ចការផ្ទាល់របស់យើងការពារសុខភាពក្រុមគ្រួសារកុំឲ្យក្រុមគ្រួសារយើង
ឬមានកូនឬមានចៅវាទៅសែបគប់ជាមួយគ្រឿងញៀននៅតាមសាលារៀនដោយបានជំរាបមិញថាពីអនុវិទ្យាល័យឡើងទៅទៅដល់មហាវិទ្យាល័យត្រូវមានបន្ទប់មួយពិសេសមិនត្រឹមតែយកច្បាប់មកអានឲ្យស្ដាប់ទេគឺត្រូវតែមានវីដេអូបង្ហាញឲ្យបន្លាចបន្លាចបន្លាចកុំឲ្យក្មេងហ្នឹងគឺថាវាភ្លើតភ្លើនឲ្យវាឃើញថាណោះគ្រឿងញៀនកាលណាជក់ទៅវាអញ្ចឹងយកអរូបភាពអស់អញ្ចឹងហើយអប់រំរឿងចរាចរណ៍អប់រំរឿងជួយដូរមនុស្សអីដែរអប់រំស្អីទៀតដែលវាមិនល្អធ្វើបន្ទប់ពិសេសមួយទូពិសេសមួយដូចជាសាលសហសិក្សាអញ្ចឹងហើយខ្ញុំគិតថាទៅមុខទៅយើងក៏អាចធ្វើដែរនៅបាត់ដំបងយើងធ្វើមកកន្លែងសម្រាប់សាធារណៈអញ្ជើញប្រជាពលរដ្ឋរកកន្លែងណាមួយអញ្ជើញប្រជាពលរដ្ឋដាក់កម្មវិធីអញ្ជើញគាត់មកម្ដង 100% 1000 2000 អីចឹងទៅតាមជាក់ស្ដែងហើយពួកបងប្អូនយើងទៅឃោសនាក៏ត្រូវតែរៀបបំពាក់ឧបករណ៍ឲ្យនៅជួយមកឃោសនាមាត់ទៅជួនអីគាត់ស្ដាប់ប៉ុន្មានទេដូចយើងនិយាយគ្នាអញ្ចឹងគាត់លឺអញ្ចឹងប៉ុន្តែជាក់ស្ដែងយ៉ាងម៉េចប៉ុន្តែតើមានរូបភាពប្រចាំងឲ្យគាត់ឃើញមកតែឃើញស្រុកគេគេធ្វើបាទមានស្រុកមួយចំនួនដែលខ្ញុំដឹងមិនមែនត្រឹមតែដឹងខ្ញុំតែឃើញគេធ្វើអញ្ចឹងកន្លែងគឺថាមណ្ឌលអប់រំបង្ការគ្រឿងញៀនហ្នឹងជាសាធារណៈជាសាធារណៈឥឡូវនៅបាត់ដំបងនេះខ្ញុំធ្វើនេះមួយទៀតខ្ញុំឥឡូវវិជ្ជាទីមួយធ្វើបណ្ណាល័យសាធារណៈមួយនៅនឹងសួនច្បារនឹងស្ពានស្ពានចិត្តមុខតែអាដាមប្រៃច័ន្ទចាស់នៅហ្នឹងហ្នឹងដាក់បណ្ណាល័យមួយទៅហ្នឹងដើម្បីជូនបងប្អូនប្រជាពលរដ្ឋត្រូវការអីចង់មើលអីសុំអញ្ជើញទៅកន្លែងនោះបាទដែលបើកការឋាននៅចូលឆ្នាំហើយបាទចូលឆ្នាំហើយពោលអាហ្នឹងគឺជាឃ្លាំងជាឃ្លាំងចំណេះដឹងយើងចង់ដឹងអីទៅរកនៅនោះបើរកនៅនោះមិនឃើញយើងអាចទៅរកកន្លែងណាផ្សេងឬក៏សុំឲ្យគេរកអានោះមកឲ្យអញ្ចឹងឥឡូវនេះយើងដល់ពេលដែលយើងត្រូវរួមគ្នាដើម្បីមែនទេពីមុនមកយើងក៏រួមគ្នាដែរប៉ុន្តែចង់និយាយថាយើងបន្តរួមគ្នាទៀតដើម្បីនឹងធ្វើឲ្យស្រុកយើងកាន់តែរីកចម្រើនណាឧទាហរណ៍ថាស្វាយយើងសបោះតែធ្វើម៉េចដើម្បីស្វាយនឹងទៅជាតំណែងកើតនាំរះដាំអញ្ចឹងមកចការពីចការប៉ុន្តែដល់ខែលក់ទៅគ្មានណាទិញទេបើទិញគឺថោកអញ្ចឹងសុខចិត្តបេះកវាត់ចោលឬមួយក៏ជន់ចោលមកហើយនេះក៏ប៉ុន្តែយើងអត់ចេះកែច្នៃដល់តែកែច្នៃទៅវាខ្លាយទៅជាតំណែងឥឡូវយើងបាននាំស្វាយចេញមានរោងចក្រដ៏ធំនៅកំពង់ស្ពឺខ្មែរយើងខ្មែរយើងហើយដូចជាមានក្រុមហ៊ុនចិនមួយយកធ្វើចេញយកគេយកឲ្យមកសាកមើលឆ្ងាញ់មកគេអាស្វាយ
កែវរមៀតកែវរមៀតគេដាក់កំប៉ុងអីមានស្តង់ដាររបស់គេទាំងត្រូវហើយមួយកំប៉ុងប៉ុន្មានមួយកំប៉ុង5ដុល្លារទៅ6ដុល្លារហើយអស់ស្វាយផែ2អស់ស្វាយ2មួយកំប៉ុងនោះប៉ុន្តែបើយើងលក់ស្វាយ2ហ្នឹងបានប្រមាណរៀលអីណែមួយគីឡូទៅប្រមាណនោះហើយមួយទៀតគេធ្វើរបៀបពាក់កណ្ដាលសម្រាច់ណែពាក់កណ្ដាលសម្រាច់គេសម្ងួនគេអីហើយអញ្ចឹងទៅគេដាក់ក្នុងថង់មួយថង់ហ្នឹងដូចជា10គីឡូឯងហ្នឹងឯងដល់យកទៅមានអាក្រុមមួយទៀតគេទទួលទៅនឹងគេយកទៅកែឆ្នៃដើម្បីដាក់កញ្ចប់ទូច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 ឬក៏កំប៉ុងទូចទូចទូចចំណេញមួយជា10មួយជា20ដងតែអានោះចង់ចោះចំពោះពួកយើងធ្វើបានប៉ណ្ណឹងយើងធ្វើទៅយើងយកជេងចេញបានហើយជេងម៉ងពណ៌លឿងយកជេងបានហើយជេងរាល់ថ្ងៃជេងរាល់ថ្ងៃអានឹងនៅខាងបង្កេតកំពង់ចាមបើក្រុមហ៊ុនតែមួយទេខ្មែរដូចគ្នាទេធ្វើចេកផងធ្វើស្វាយផងបាទស្វាយធ្វើនៅកំពង់ស្ពឺចេកធ្វើនៅកំពង់ចាមឥឡូវកំពង់វិបត្តិវិបត្តិយ៉ាងម៉េចចេកវាមិនមែនដូចស្វាយទេមិនអញ្ចឹងមិនមែនខុសគ្នាទេណាតែខុសផ្លែខុសអីរសជាតិវាខុសហើយប៉ុន្តែចំណុចដែលខុសដែលខ្ញុំចង់និយាយវាខុសទៅនេះចេញតែកណាចេញស្ទងម្ដងទៅវាចប់ហើយអាដើមហ្នឹងលែងប្រើការណាមើលទេស្វាយទុរេនឯដំណាំតុងក៏ដំហ្នឹងអាហ្នឹងផ្លែទល់តែមួយជីវិតវាហ្នឹងអស់ដើមមិនដឹងផ្លែប្រមាណទៅប្រមាណឡង10ឆ្នាំអីចឹងទៅ20ឆ្នាំអីក៏មានដែរប៉ុន្តែចេញវាមិនមែនអញ្ចឹងគេណែចេញវាមិនមែនអញ្ចឹងណាដើមមួយដើមហ្នឹងបានតែមួយស្ទង4 10ស្និតអីចឹងទៅដល់ពេលដល់ថ្ងៃខែកម្មកំណត់ថ្ងៃខែទៅកម្មកម្មទៅសួរថាដើមនឹងយកទៅណាអរេយកធ្វើអីដើមនឹងដើមជេងនោះស្លឹកជេងនោះយកធ្វើអីអានេះជាគេហៅថាទំនាស់មួយទៀតទំនាស់មួយទៀតបញ្ហាប្រឈមមួយទៀតមិនកើតមិនទាន់មានតំណែងជាជេកវាថាអត់មានតំណែងអានឹងជាបញ្ហាតំណោះមួយហើយប្រឈមមួយហើយក៏ប៉ុន្តែបើមានហើយយកអាជេកនឹងចេញទៅជួនសល់អាវិញដែរដើមនឹងយកទៅណាដើមនឹងមានតែរោវិធីចិញ្ចឹមជ្រូកបោះឲ្យជ្រូកស៊ីហ្មងអាជ្រូកនោះមិនមែនជ្រូកនេះទេជ្រូកព្រៃជួយបីមិនហាននេះបើគាត់ថានឹងវាអញ្ចឹងហើយសុំបីតែអាស្វាយក៏ដូចគ្នាស្វាយនេះកាលណាគេកែឆ្នៃអញ្ចឹងគេត្រូវចិតវាឃើញទេចិតសបកវាចេញយកសបកវាចេញហើយយកគ្រាប់វាចេញអញ្ចឹងគាត់ថាសបកនិងគ្រាប់ហ្នឹងយកទៅចោលនៅណាហើយធ្វើអីអានោះក៏យើងគិតដែរក្រុមហ៊ុនក៏ឈឺក្បាលនឹងដែរតាមខ្ញុំដឹងឯងគិតដល់នឹងថាកែឆ្នៃអានឹងទៅជាជីកើតទេ
លាយស្អីខ្លះដើម្បីខ្លាយទៅជាជីប្រើវិញប្រើឡើងវិញអានេះបញ្ហាប៉ុណ្ណេះឥឡូវខ្ញុំថាខ្ញុំលើកទឹកចិត្តឲ្យបានប៉ុណ្ណឹងសិនទៅហើយនោះរកបដាបដាទៅពូអ្នកនឹងគ្នាដាំកស៊ូដល់កស៊ូវាចុះថ្លៃកស៊ូចុះថ្លៃហើយកស៊ូវាមានចំណុចយើងខ្ញុំមិនដឹងទេប៉ុន្តែកស៊ូមានចំណុចថាអត់ប្រើមនុស្សវាអត់កើតវាត្រូវតែប្រើមនុស្សប្រើមនុស្សត្រង់ណាដែលម៉ាស៊ីនធ្វើមិនបានគឺជាជាប់អាជាជាប់ហ្នឹងគឺអាចម៉ាស៊ីនទៅជាបានទេត្រូវតែប្រើមនុស្សមកហើយបើអាកស៊ូនឹងវាឡើងថ្លៃអត់អីទេប៉ុន្តែកស៊ូចុះថោកមនុស្សអត់អាចកាត់បន្ថយកើតទេវានៅតែដែរអញ្ចឹងវាត្រូវតែបន្ថយនឹងខានណែបិទទៅក៏វាមិនកើតកម្មកបះបោទៀតតវ៉ាទៀតហើយបរិទ្ធខានទៅទៀតដូច្នេះសុកចិត្តខានដែរបើខានម្ដងតិចម្ដងតិចនិយាយអញ្ចឹងបានថាការងារវានេះហើយថាបងប្អូនយើងនឹងធ្វើការនៅថៃនៅអីម្យ៉ាងហើយអានឹងគឺយើងទទួលស្គាល់ថាការងារនៅក្នុងស្រុករបស់យើងវាមិនទាន់គ្រប់វាមិនទាន់គ្រប់ប៉ិនពីមុនមកយើងមើលការងារក៏មិនគ្រប់ដែរប៉ិនអត់មានទេអត់មានអ្នកទៅថៃប៉ិនដោយសារយើងបកលក្ខណៈសហប្រតិបត្តិការជាមួយនឹងប្រទេសជិតខាងបើកច្រកព្រំដែនក៏ច្រើនឯងច្រើនយ៉ាងទៅពីមុនមកមានណាច្រកជាមួយថៃមាន81មួយនោះប៉ៃលិនខ្ញុំមិនច្បាស់ទេប៉ុន្តែមានតែប៉ោយប៉ែតមួយទេក្រៅនោះមានច្រកណាអត់ទេដល់ឥឡូវយើងច្រកហើយច្រកប៉ុណ្ណឹងហើយមិនល្មមទៀតទៅចេញតាមច្រករបៀងទៀតណាលួចចេញតាមច្រករបៀងទៀតទៅព្រឹកល្ងាចថ្ងៃមុនខ្ញុំបានចង្អុលមកប៉ុណ្ណឹងលទ្ធផលទៅណាទេខ្ញុំតរតនៈហើយនឹងស្នងការឲ្យមើលអាច្រកប្រមាណមិនមែនច្រកទេអានឹងរបៀងរបៀងប្រែមកថាច្រកដូចលាក់ផ្លូវវៀងរបៀងនឹងអាច្រកផ្លូវការគាត់មិនចេញចូលទេគាត់តែចូលតាមអារបៀងនឹងហើយរបៀងនឹងវាមានអ្នកការពាររបៀងខ្ញុំយល់ហើយប៉ុន្តែដែលយើងចង់និយាយពីរឿងជួញដូរមនុស្សហេជួញដូរមនុស្សប្រឆាំងការជួញដូរមនុស្សមានអាក្រុងហ៊ុនមួយវារត់មនុស្សទៅតាមច្រកនឹងខົບគិតជាមួយនឹងអ្នករស់ស៊ីថៃខ្លះដែរនេះហើយបញ្ហានេះគឺខ្ញុំចង់បញ្ជាក់អញ្ចឹងថាតកតងនឹងរឿងការគិតគូរយកចិត្តទុកដាក់ដល់អនាគតរបស់កូនចៅមន្ត្រីអ្នកចូលនិវត្តន៍ហើយនឹងការយកចិត្តទុកដាក់ដល់មន្ត្រីចូលនិវត្តន៍យើងបានធ្វើកិច្ចការងារមួយចំនួនអញ្ចឹងមិនមែនអាយដំណាំទុំក៏បានលើកឡើងដែរថាមែនទែនប្រាក់បៀវត្តហ្នឹងយើងមិនមែនគិតតែតម្លើងឲ្យមន្ត្រីកំពុងតែធ្វើការទេមន្ត្រីកំពុងតែធ្វើការក៏យើងគិតគូរតម្លើងហើយមន្ត្រីដែលបានចូលនិវត្តហើយនោះក៏យើងបានតម្លើងបាទក៏យើងបានតម្លើងនេះយើងបានគិតគូរអញ្ចឹងហើយទន្ទឹមនេះកម្មកតកម្មកតដែលធ្វើការនៅតាមរោងចក្រវិស័យឯកជនការពិតហើយរដ្ឋាភិបាលគ្មានសិទ្ធិដើម្បីទៅកំណត់ថារោងចក្រឯងត្រូវតែបើកប្រាក់ខែឲ្យគេបំណងបំណងអត់បានទេ
អាហ្នឹងជាគោលការណ៍សេដ្ឋកិច្ចទីផ្សារសេដ្ឋកិច្ចសេរីក៏ប៉ុន្តែរដ្ឋាភិបាលមានសិទ្ធិធ្វើអន្តរាគមន៍ដើម្បីនឹងជួយអាហ្នឹងមានមែនមានដែលយើងកំពុងធ្វើពិសេសសម្រាប់ទីជួរដែលលោកចុះសំណេះសម្ណាលជាមួយកម្មករអីហ្នឹងមិនមែនលោកចុះទៅដើម្បីកំណត់ថាណារោងចក្រឯងត្រូវតែបើកប្រាក់ខោឲ្យមួយខែប្រាក់កម្មករមួយខែ300មួយខែ400មួយខែប្រហែលអាហ្នឹងអាចកំណត់ជាងបានទេរដ្ឋាភិបាលប្រទេសណាក៏ដូចគ្នាដែរក៏ប៉ុន្តែយើងលើកទឹកចិត្តយើងអន្តរាគមន៍ឲ្យជួយតែឥឡូវហ្នឹងក៏ឃើញថាយើងបានដោះស្រាយអ្នកវិនិយោគគេក៏យល់ពីបញ្ហាហ្នឹងហើយបើប្រៀបធៀបទៅជាមួយនឹងប្រទេសមួយចំនួនប្រាក់ខែមន្ត្រីរាជការយើងប្រាក់ខែដល់មន្ត្រីចូលនិវត្តន៍ប្រាក់ខែកម្មករនិយោជិតវិស័យឯកជនគឺពោះជាងពោះជាងនេះយើងបានគិតគូរអញ្ចឹងហើយខ្ញុំសង្ឃឹមជឿជាក់ថាបើស្រុកយើងនៅតែមានសុខសន្តិភាពនៅតែមានស្ថិរភាពនយោបាយនៅតែមានសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈល្អគឺប្រាក់ខែយើងក៏ឡើងប្រាក់សោធននិវត្តន៍របស់យើងក៏នឹងបន្តឡើងទៀតជីវភាពប្រចាំថ្ងៃរបស់យើងនឹងឡើងនឹងឡើងព្រោះឥឡូវនេះយើងបានប្រមាណបើយើងគិតទៅកំណើនវាក្នុងរង្វង់ 7% ណា2018កន្លងទៅនេះគឺយើងបាន 7.5% សម្បើម 7.5% គាត់ថាប្រទេសយើងវាប្រជាជនតិចបើចែកគ្នាទៅបានប្រមាណដូច1400 1500ដែរអានឹងមកគិតអានឹងគិតទេតាមលេខគេគិតទេជាក់ស្ដែងវាមិនមែនអញ្ចឹងទេនេះយើងមោទនភាពហើយយើងមានហានិភ័យដែរការប៉ះទៅហានិភ័យត្រង់ថាការវិវត្តប្រែប្រួលនៃសភាពការនយោបាយអន្តរជាតិកម្ពុជាក៏ជាប្រទេសមួយស្ថិតនៅក្នុងនោះដែរអញ្ចឹងទេវាមិនទៀងវាមិនទាត់ដែរតែឥឡូវនេះគឺថាសហគមន៍អឺរ៉ុបប្រុងបដាច់អាភិបាលគ្រូពន្ធអាភិបាលគ្រូពន្ធហ្នឹងការប៉ះទៅនៅពេលណាមួយត្រូវដាច់ដូចគ្នាក៏ប៉ុន្តែគឺបើសិនណាជាក្នុងរយៈពេលថា3ឆ្នាំទៀតបានដាច់អញ្ចឹងគឺបើដាច់ពេលឥឡូវទៅវាខាតវាបាត់បង់ប្រមាណប៉ុណ្ណឹងយើងមានការសោកស្ដាយមិនមែនអត់ទេក៏ប៉ុន្តែវាអត់ជំរឹះទេហើយរឿងអស់នេះយើងធ្លាប់ហើយឆ្លងកាត់ហើយការគម្រាមកំហែងនានាហើយការខិតខំដោះស្រាយយើងបានឆ្លងកាត់ហើយបាទអញ្ចឹងបើអង្គការថាអឺរ៉ុបកាត់អាភិបាលរបស់គាត់អនុគ្រោះពន្ធហ្នឹងគឺអានឹងជាសិទ្ធិរបស់គេនឹងធ្វើម៉េចគេចោតឲ្យយើងធ្វើតាមគេទី1ទី2និយាយអីចឹងបើយើងធ្វើវាមិនបានធ្វើវាមិនបានដល់ធ្វើមិនបានគេកាត់អានឹងជាសិទ្ធិរបស់គេដូច្នេះមានតែម្យ៉ាងយើងខំប្រឹងខ្លួនយើងអាខំប្រឹងខ្លួនយើងហ្នឹងតែនាំឲ្យយើងវារឹងរឹងប៉ឹងតែកាលណាយើងពឹងផ្អែកទៅលើគេយើងវាអត់រឹងប៉ឹងទេអត់រឹងប៉ឹងទេប៉ុន្តែនិយាយអញ្ចឹងមិនថាអូនឯងកាត់កាត់ទៅមិនអញ្ចឹងទេប៉ុន្តែកាត់ឬមិនកាត់ជាសិទ្ធិរបស់គេទេ
តែយើងបើសិនណាគេមិនកាត់យើងក៏អបអរសាទរយើងសប្បាយយើងអរគុណតែបើអ្នកឯងកាត់ហើយខ្ញុំមានតែខ្ញុំប្រឹងឯងខ្ញុំប្រឹងប្រឹងយ៉ាងម៉េចប្រឹងដើម្បីរក្សាសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការពារបូរណភាពទឹកដីការពារអធិបតេយ្យភាពជាតិមានតែប៉ុណ្ណាធ្វើហ្នឹងឲ្យបានអានឹងអ្វីៗវានឹងបន្តរីចម្រើនហើយតរីចម្រើនហើយនេះគឺមានប៉ុណ្ណឹងទៅចោះហើយខ្ញុំចុងក្រោយនេះដោយសារឆ្នាំនេះធារកាសរបស់យើងវាហួតហែងអញ្ចឹងទេគឺបាត់ដំបងយើងមានសំណាងដែរមួយផ្នែកដោយសារមានទំនប់ទឹកប៉ុន្តែទំនប់ពីងពួយក៏រីងអត់ហើយហ៎ឡើងប្រើកើតហើយពេលចូលឆ្នាំហ្នឹងប្រហែលជាបើកឲ្យប្រជាជនលេងតែប៉ុន្មានទេតាមមើលនោះអត់បានទេបាទតិចណាស់ហើយហើយបានកហតសិសសក់សិសសក់ហ្នឹងកាលតែសិក្សាដំបូងស្រាវជ្រាវហ្នឹងអ្នកដែលមានមតិនឹងច្រើនអូខ្ញុំទាស់យកឡើងប៉ុន្តែដល់ឥឡូវអត់មានពីណាធ្វើម៉េចទេពីព្រោះធ្វើទៅវាត្រូវឯកិតហ្នឹងវាត្រូវការប៉ះទៅប៉ះពាល់ដល់បងប្អូនប្រជាជនយើងរស់នៅតំបន់នោះហើយយើងបានដោះស្រាយគោលនយោបាយបើឥឡូវនេះគឺទឹកតម្កល់នៅសេសសបានទឹកនោះហើយដែលជួយចិញ្ចឹមណែប្រជាជនយើងមកបែកខាងនេះមកសកែមកអីនេះហើយប្រទេសទូបីយ៉ាងណាក៏ដោយគឺសូមមេត្តាប្រយ័ត្នប្រយ័ត្នប្រយែងក្នុងធាតុអាកាសនៃក្តៅហួតហែងនេះការហូបចុករបស់យើងធ្វើម៉េចគឺកុំឲ្យវាព្រោះវាងាយណាស់អាពេលក្តៅយើងវាងាយណាស់វាងាយនឹងមានមេរោគទឹកត្រូវតែទឹកឆ្អិនទីហោចយ៉ាងបន្លែត្រូវតែបន្លែឆ្អិនជាវាងបន្លែឆៅហើយបន្លែដែលទិញពីផ្សារមកដែលគេទឹមបាញ់ឆ្នាំថ្មីថ្មីនេះឬក៏សាច់ត្រីសាច់អីទាំងឡាយក៏យើងប្រយ័ត្នតែកណាពុកផុយយកមកគឺថាវាបោកជាមួយនឹងធាតុអាកាសហ្នឹងសំនឹងពោះវៀនយើងមិនសូវប្រកែផងវាទៅបដ ாய் អញ្ចឹងវាអាចយ៉ាងអញ្ចឹងសូមមេត្តាប្រយ័ត្នប្រយែងអនាម័យអញ្ចឹងបានមកហូបនៅតាមរេស្តូរ៉ង់ស្ថាប័នភោជនីយដ្ឋានខ្ញុំឲ្យតម្លៃយេសអ្នកខ្លះថាឆ្ងាញ់មិនឆ្ងាញ់ខ្ញុំថាត្រូវដែរប៉ុន្តែមិនទាន់ត្រូវមែនទេទេមហោបលេខ1គឺមហោបដែលមានអនាម័យបន្ទាប់មកបានគិតរឿងឆ្ងាញ់បើមានអនាម័យហើយឆ្ងាញ់ទៀតអានឹងបានលេខ1តែបើគាត់តែឆ្ងាញ់ដោយសារប៊ីចេងតែអត់មានអនាម័យអត់ទេកុំអានឹងមិនបានទេខ្ញុំចៅមួយហើយអាចៅបងគេបងវាកំពុងរៀននិយាយវានាំទៅបាយទៅបាយមករេស្តូរ៉ង់ទៀតប៉ុន្តែបើហៅរេស្តូរ៉ង់មកធ្វើមិនដឹងស្រាប់រួចហើយបលឹមឡើងវាសួរវាទៅរៀនសួរតាមានស្ពេចតានេះអាស្ពេចតាហ្នឹងអាឆ្នាំកាពះហ្នឹងថាតាអត់មានទេចៅតែម៉េចថាពោះមិនទៅស្រួលក៏ទៅរៀនបាត់ទៅហើយមនុស្សកំពុងខ្លាំងពងខ្លាំងអានោះវាអាយុ3 10ឆ្នាំប៉ុនវាមួយម៉ែត្រ70យើងហើយអូវាកាច់បានណាវាកាច់2ថ្ងៃ2ថ្ងៃ
បានទៅរៀនបានវិញថ្ងៃទី3បានទៅរៀនបានអញ្ចឹងបានថាវាវាអាមហូបហ្នឹងគេបាញ់ពីផ្សារមកបន្លែបកាបាញ់ពីផ្សារមកហើយយកមកហូបអញ្ចឹងបានប្រយ័ត្នប្រយែងបញ្ហានេះហើយក្រៅពីនេះក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិដែលនឹងចូលមកដល់នាពេលខាងមុខឆាប់ឆាប់នេះដូចអីព្រះអង្គនាមអីថងស័កទេវីបាទសូមជួយប្រោះព្រំជូនពរដល់អស់លោកលោកស្រីទាំងអស់សមាជិកសមាជិកានៃអង្គពិធីទាំងមូលសូមជួយប្រទះនៅស្ដីសុខស្ដីចម្រើននឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុភៈបល្យ8គ្រឿងទៀតឡើយសូមអរគុណបាទជួននិវត្តនៃស្នងការដ្ឋាននគរបាលចំនួន826នាក់សរុបចំនួន2716នាក់ក្នុងម្នាក់ម្នាក់ទទួលបាន50000រៀលបាទសូមអបអរសាទរនៅក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំបាទសូមគ្រប់អញ្ជើញសម្ដេចមេត្តាប្រគល់ជូននៅថៃវិការជានិមិត្តរូបជូនដល់តំណាងនិវត្តជនមន្ត្រីរាជការស៊ីវិលក្រុងបាត់ដំបងបាទចំនួន5រូបសូមអញ្ជើញតំណាងនិវត្តជនមន្ត្រីរាជការស៊ីវិលក្រុងបាត់ដំបង5នាក់បាទបន្តមកត្រៀមបន្តមន្ត្រីនគរបាលចូលនិវត្តនៃស្នងការដ្ឋាននគរបាលខេត្ត5នាក់និងបន្តត្រៀមបន្តពីក្រោយបាទនឹងអតីតបាទតំណាងអតីតយុទ្ធជនពិការ5រូបដែរបាទបាទបន្តពីជូននៅដល់មន្ត្រីរាជការស៊ីវិលក្រុងបាត់ដំបង5រូបមន្ត្រីនគរបាលជូននិវត្តនៃស្នងការដ្ឋាននគរបាល5រូបតំណាងអតីតយុទ្ធជនចំនួន5រូបក្រោយមកបន្តមកខ្ញុំបានសូមគ្រប់អញ្ជើញសម្ដេចបាទប្រគល់នៅថៃវិការជាកញ្ចប់បញ្ជូនបាទអាយអាដាមមួយចាតបាទសូមបើថាអាយអាដាមមួយចាតនៅរងចាំទទួល
នៅថៃវិការបាទអាដល់មួយចាតតំណាងឲ្យនិវត្តជនបាទជាកញ្ចប់បាទអាដាមអុកភ្នួយតំណាងឲ្យអតីតយុទ្ធជនពិការនិងអាដាមអុចសុខុនបាទតំណាងឲ្យមន្ត្រីចូលនិវត្តន៍បាទបាទសូមអបអរសាទរទាំងអស់គ្នានៅក្នុងឱកាសដ៏ថ្លៃថ្លានេះជួយមកឲ្យសមាជិកសមាជិកនៃអង្គពិធីទាំងមូលសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសខេងអបនិយ